មកយើងបាទដូចជាមាននេះគឺថាជាជាធំសុខក្រុមឯតំបន្តិការដល់អង្គស្រីអបតជាសាធរធានហើយនេះទទួលអង្គជំនួយនកីឡាជាចំជាសន្តិសុខសាធារណៈដើម្បីសកសាយនៅព័ត៌មានពាក់ព័ន្ធនឹងការប្រឡងសញ្ញាបត្រជំនួយសាធារណៈគូមកយើងហៅថាបាក់ពុំនេះគឺគោលបំណងគឺយើងចង់ថាមុនពេលប្រឡងនឹងចង់សកសាយបានទូទៅនេះដល់សិស្សានុសិស្សដូចជាមេដាបេតាបុគ្គលិកសិក្សាដែលចូលរួមនៅក្នុងការប្រឡងនេះដើម្បីបានយល់អំពីបទបញ្ញត្តិផ្សេងៗក៏ដូចជាបានយល់អំពីថាបរិបទនៃការបន្តការធ្វើកំណែទម្រង់ការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទូទាំងប្រទេសអញ្ចឹងឆ្នាំនេះឆ្នាំទី2ហើយនៃការធ្វើកំណែទម្រង់ហ្នឹងហើយដែលគោលដៅយើងគឺបន្តខ្លួនទៀតនៅការធានាបាននៃការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាគូមួយដែលឆ្លងកូកាពូនសំខាន់សំខាន់គូពូគូការច្បាប់គោលការណ៍ដំណាភាពគោលការណ៍ហៅថាយុទ្ធធម៌ហើយនឹងគោលការណ៍ទី4គឺអផលនឹងតែអាចទទួលបានចឹងនិយាយឃើញថាអផលនៃកំណែទម្រង់ជាពិសេសនៃការបដងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិនៅឆ្នាំសិក្សា2013-2014 កន្លងទៅនេះត្រូវបានទទួលដោយសាធារណជនដល់សិស្សានុសិស្សដូចជាដល់មេដាបេតាដល់អាណាព្យាបាលហើយជាពិសេសគឺដល់រដ្ឋាភិបាលកម្ពុជាដូច្នេះក៏សូមអរគុណនិងបន្តការងារនេះទៀតហើយគឺយ៉ាងណាធានាការប្រឡងឆ្នាំនេះក៏ដូចជាឆ្នាំទៅមុខទៀតបានស្តង់ដារប្រែឆ្នាំមុខប៉ុន្តែដោយមានការកែកែលម្អគឺយើងពិនិត្យមើលថាតើយើងមានបញ្ហាខ្វះខាតផងណាគឺយើងបានកែលម្អនៅយន្តការក៏ដូចជាការកែលម្អនៃការរៀបចំការប្រឡងសម្រាប់ឆ្នាំ2014-2015នេះឆ្នាំសិក្សា2014-2015នេះហើយយើងរៀបចំប្រឡងនៅថ្ងៃទី24ដល់25បាទខែសីហាហើយលទ្ធផលនឹងប្រកាសដឹងគឺថ្ងៃទី15បាទកញ្ញាបាទ15ដល់16កញ្ញានឹងកម្មវិធីនេះគឺឃើញថាសរុបមកគឺវិជ្ជាពេលដែលត្រូវរៀបចំការប្រឡងត្រូវការកែនិងពុកទុកនឹងវាអស់ពេកប្រហែលជា20ថ្ងៃបាទជើងមានមណ្ឌលរបស់150មណ្ឌលហើយចែកចេញជា2គឺថ្នាក់វិទ្យាសាស្ត្រពិតមាន127និងថ្នាក់វិទ្យាសាស្ត្រសង្គមមាន23មណ្ឌលបាទហើយចំនួនសិស្សទាំងអស់ដែលបានចុះឈ្មោះចូលប្រឡងគឺមានចំនួន38,400នាក់ជាងហើយបើគិតប្រៀបធៀបនឹងឆ្នាំទៅគឺមានចំនួន83,000នាក់បាទវិសាមូលហេតុអីវិសាមានសិស្សមួយចំនួនដែលគាត់ធ្លាក់ទៅឆ្នាំទៅគឺមានប្រមាណជា10,000នាក់គាត់បានចន្លោះចូលមករៀនថាទូកថ្នាក់ទី2ហើយគាត់នឹង
ចូលពីរបស់វិញបាទចឹងក៏សួរបានពីនិតឡើងវិញនៅបទបញ្ញត្តិដូចជាកម្រិតអាការវិន័យនៅចំពោះទីតាមបទជំនទាំងទទួលអរគុណចឹងយើងនិតឡើងវិញហើយនៅឯកសារសំខាន់សំខាន់ទី4បាទទី1បទបញ្ញត្តិនៅកម្រិតវិន័យចំពោះបទជំនបាទទី2បទបញ្ញត្តិនៃការកម្រិតនៃជំនួយបុគ្គលក្នុងក្រុមទី3គឺគម្រោងភារកិច្ចគណៈវិទ្យុនិងគណៈកម្មការផ្សេងៗនៅទី4ការថែរក្សាសន្តិភាពនិងវិទ្យុក្រុមនៅពេលបន្តជំរាបជូនដល់ទូទាំងនៅបទបញ្ញត្តិទាំងនោះហើយបន្តមកទៀតខ្ញុំបើកឲ្យមានការសួរសំណួរចម្លើយតាមបទការិការក៏ដូចជាថែទាំសួរនិងពេញមួយខែទៀតនៅអ្វីនៅព័ត៌មានដែលយើងបន្តនេះអញ្ចឹងក្នុងរយៈពេល2ថ្ងៃនេះគឺយើងមានប្រឡងប្រលមុខបាទពីពេលមុនកម្លាំងទ្រង់យើងប្រឡង10មុខហើយយើងបានកាត់បន្ថយ3មុខគឺគោលដៅទៅ17គឺគោលដៅគឺចង់ឲ្យសិស្សនោះមានពេលគ្រប់គ្រាន់ដើម្បីត្រៀមប្រឡងបាទយើងចង់ថាទាំងអស់សិស្សបើកមើលអញ្ចឹងគឺកាត់បន្ថយចំនួនមុខវិជ្ជាបាទគឺថាចំណែកសិស្សវិទ្យាសាស្ត្រគឺថាយើងមានមុខទី1គីមីទី2គីមីវិជ្ជាទី2គីមីវិជ្ជាទី3រូបវិជ្ជាទី4ប្រវត្តិវិជ្ជាទី5អក្សរសាស្ត្រខ្មែរទី6ភាសាបរទេសនិងទី7ភូមិវិជ្ជាសម្រាប់ថ្នាក់ភាសាសង្គមគឺទី1ភូមិវិជ្ជាទី2ប្រវត្តិវិជ្ជាទី3សិលធម៌ពលរដ្ឋវិជ្ជាទី4ជីវវិទ្យាទី5កម្ពុជាទី6អសរសាស្ត្របរទេសនិងទី7អក្សរសាស្ត្រខ្មែរហើយបន្ទុកគឺសរុបគឺបន្ទុកដល់ថាស្គមបាត់នោះគឺ500បាទអញ្ចឹងដោយសារតែភាសាបរទេសជាជីវវិទ្យាមួយជាថាជាជ្រើសមានន័យថាទៅតាមបើសិនជាបេតិជនគាត់ធ្វើបានលើកពីបញ្ជាភាពគឺគាត់បានបន្ទុកបន្ថែមទៅនឹងបន្ទុកសរុបប៉ុន្តែបើសិនជាគាត់ធ្លាក់គឺតែយើងមិនយកមកបោកបញ្ចូលក្នុងបន្ទុកសរុបទេអញ្ចឹងក្នុងការកំណត់យើងដកចំនួន25ចេញទៅនឹងបន្ទុកដែលដោយសារតែ50ជាត្រូវបន្ទុកពេញប៉ុន្តែពាក់កណ្ដាលគឺ25ហើយយើងដក25ចេញទៅហើយយកបន្ទុកវាសល់ចាំពីពីគឺយើងឃើញថាបើជាប់បើជន់ទៅបានទីរបស់ដល់237ទៅទៅបានជាប់អញ្ចឹងយើងនឹងចាប់ទៅចំណាត់ថ្នាក់តែ A B C D E បាទហើយចំណាត់ថ្នាក់នេះគឺឈរទៅលើមូលដ្ឋានចំនួនបន្ទុកដែលទទួលបានបាទចំណាត់ថ្នាក់ A នឹងគឺមានន័យថា500បាទបន្ទុកសរុបនឹងគុណទៅ0.9ដល់ B 0.8បាទA, B, C, 0.7, ដែលគុណ 0.7, ដល់ D, 0.6, ដល់ E, 0.5, បាទ អញ្ចឹងយើងយកថារបៀបកណនាបន្ទុកហ្នឹងដើម្បីយើងធ្វើយ៉ាងណាសិស្សទីថាជារួមគឺសិស្សយើងពីច្រើនគឺថានៅក្នុងជំនាញ E ហ្នឹងបាទ អញ្ចឹងខ្ញុំសូមចូលទៅដល់បទបញ្ញត្តិសំខាន់សង្ខេបជូនបាទគេសួរក្នុងការសិក្សាទី1គឺបទបញ្ញត្តិនឹងកម្រិតវិន័យចំពោះបេក្ខជនហើយចំពោះបេក្ខជនមានន័យថាចំពោះសិស្សដែលទៅប្រឡងនឹងយើងកំណត់បទបញ្ញត្តិនឹងវិន័យ
ទូទាត់5ប្រភេទបាទទី1កៅចម្លងបាទអញ្ចឹងយើងឲ្យនៃកៅចម្លងមានស្អីគឺថាយើងមានសភុនឹងសមាឯកសារមានន័យថាគេទៅរកឃើញសភុឬក៏សភុឯកសារចូលនឹងចាប់ពុកថាប្រឡងនោះចម្លងបាទទី2ចម្លងសម្រាប់កិច្ចការពីអ្នកដតីមានន័យថាយកការងារពីអ្នកដតីមកចម្លងអានោះក៏នឹងចម្លងដែរទី3ការប្រតិបត្តិទុសបៃនឹងអកលចំណិចអញ្ចឹងឲ្យតែមានឃើញទុសបៃពីមួយ iPad ឬក៏ស្អីគឺចាត់ទុកថារួចចម្លងអាចប៉ុន្តែតាមវិន័យគឺមិនឲ្យវាចូលទេអញ្ចឹងឲ្យតែឃើញយើងចាត់ទុកថារួចចម្លងណាទីចំណុចមួយទៀតគឺការអង្គុយខុសលេខតុកហើយចំណុចចុងក្រោយគឺទី5គឺឲ្យអ្នកដតីចម្លងពីមួយក៏ដូរសមត្ថកិច្ចគ្នាបាទឲ្យគេចម្លងតក៏ជាប់ចម្លងពីគេទៅអរគុណចំណងក៏ធ្លាក់ចំណងពីគេក៏ធ្លាក់បាទអញ្ចឹងចំពោះការរួចចំណងនេះវិន័យគឺថាតែកជននឹងបានទៅសូននៅបញ្ឈប់បណ្ដោះប្រឡងនៅក្នុងសម័យប្រឡងនេះបាទអញ្ចឹងឲ្យតែឃើញថាមានសភើក៏សម័យឯកសារបាទនឹងចាត់ទុករួចចំណងបាទសូនមួយក៏ឃើញថាមានយកទូរស័ព្ទដៃនៅឧបករណ៍អេឡិចត្រូនិកចូលបន្ទប់ប្រឡងក៏ចាត់ទុកថារួចចំណងបាទសូននេះបទបញ្ញត្តិទី1ទី2គឺបានបន្ទុកសូនដែរគឺសិលកិច្ចការមានសញ្ញាសម្គាល់ប្រកបថាមានន័យថាអត់ធ្វើខ្លួនឯងតែទឹកខ្លួនឯងក៏មិនដែរដាក់សញ្ញាចំណាំដើម្បីឲ្យអ្នកកែនោះគឺគាត់កែទៅឲ្យដល់បន្ទុកនេះទៅល្អសម្រាប់សិស្សហ្នឹងអញ្ចឹងក៏ចាត់ទុកថាគឺថាមិនបានបន្ទុកសូនដែរមានវិចារដូចគេថាសូនមានន័យថាយើងមិនបានឃើញគាត់ច្រឡំទេប៉ុន្តែដល់ពេលយើងយកមកស្រាវជ្រាវមួយទៀតគឺថាពីហ្នឹងនៅគាត់និយាយគ្នាប៉ុន្តែកសែងដូចគ្នាហ្មងបាទអញ្ចឹងពួកយើងចាត់ទុកថាច្រឡំតែថាមានន័យថាទុយគេទាំងស្រុងតែហ្មងគឺនៅដូចគ្នាទាំងស្រុងហ្មងចំណុចទី3គឺខំសារដូចគ្នាទាំងស្រុងទៅនឹងសំឡេងវាសាចម្លើយវាសាដូចគ្នាស្រាប់ឬក៏ដែលបើថាមានន័យថាមិនមានន័យថាហើយពីយើងពិនិត្យមើលទៅគេឃើញថាឧទាហរណ៍ថាមានគេធ្វើអាចបើទៅស្រាប់បាទហើយគេចែកបាទគេធ្វើគេថាគេបានបកខុសបាទបកខុសហើយគឺថាអ្នកដែលបេតិជននឹងគាត់ទទួលបានគាត់ទៅសេទៅតាមអាគេខុសនឹងក៏គេចែកនឹងបាទអញ្ចឹងនៅពេលដែលយើងធ្វើហៅថាកសោវិចារយើងគឺឃើញថាឯកសារសម្រាប់កិច្ចការប្រព័ន្ធនឹងហើយអ្វីតែឯកសារមានស្រាប់តែគេខុសគេអីហ្នឹងបាទគឺមួយក៏គេលូកអីហ្នឹងឃើញដូចគ្នាក៏មានថាវិន័យថាច្រឡំដែរហើយឲ្យសូមទៅតែមានសូមអញ្ចឹងគឺយើងចែកគឺខុសនេះថាទីមួយគឺគាត់ច្រឡំតែម្ដងទីពីរមិនច្រឡំទេឧទាហរណ៍ថាគេខុសឧទាហរណ៍ថាគេខុសរួមក៏គេរៀបចំជាចម្លើយអត់គេដាក់លូកឧទាហរណ៍បាទគេដាក់លូកអញ្ចឹងបើសិនជាគេឃើញថាអបិជនគាត់យកការចម្លើយគេដាក់លូកឬក៏ចម្លើយគេបង្ហោះហើយកសែចូលនៅក្នុងសិលកិច្ចការនឹងគឺយើងចាត់ទុកថាលូកចម្លងឲ្យសូវដែរដូច្នេះដើម្បីការពារកុំឲ្យទៅហៅថាធ្វើចម្លើយហើយលូកឬក៏ធ្វើចម្លើយហើយចែកគ្នាយ៉ាងបាទនឹងជាការចាត់បានទៅនេះ3គឺឲ្យធ្លាក់ហើយមិនឲ្យប្រឡងមួយឆ្នាំបន្តទៀតចឹងមិនទៅធ្លាក់ដូចនេះធ្លាក់ហើយមិនឲ្យប្រឡងមួយឆ្នាំទៀតតែមិនទី1ទី2ឲ្យតែធ្លាក់ហ្នឹងទៅសូមឲ្យធ្លាក់ហ្នឹងច
ំណុចទី3នេះឲ្យស្គាល់ហើយមិនឲ្យប្រឡងមួយឆ្នាំបន្តទៀតគឺនៅពេលដែលគាត់ឲ្យសិក្ខាកម្មអតិចលងហ្នឹងគាត់ធ្វើហើយគាត់ហុចរដ្ឋាភិបាលអតិចលងចេះអ្នកអតិចដែលចលងគេហ្នឹងគាត់ធ្លាក់ដល់ឆ្នាំហ្នឹងឯងហើយអ្នកដែលឲ្យគេចលងគឺធ្លាក់ឆ្នាំហ្នឹងហើយមិនឲ្យប្រឡងមួយឆ្នាំទៀតបាទចំណុចទី1ទី2គឺបទប្រធានវិទ្យាសាស្ត្រចេញក្រៅទុកពីនេះថាគាត់អត់ចេះគាត់ហោះប្រធានវិទ្យាសាស្ត្រចេញក្រៅហើយបន្តមកទៀតហើយដើម្បីធ្វើម៉េចដើម្បីឲ្យគាត់យកមានភាពវិសាស្ត្រចូលវិញអញ្ចឹងណែតែហើយទី3គឺគាត់ជាអ្នកមេខ្លោងដើរប្រមូលលុយសម្រាប់ឲ្យគាត់បាទអញ្ចឹងតែគឺមេខ្លោងដើរប្រមូលលុយបាទគាត់ទៅធ្វើមេខ្លោងដើរប្រមូលលុយឯងបាទអញ្ចឹងគឺថាឲ្យឆ្លៀតហើយមិនឲ្យប្រឡងប្រឡងឆ្នាំទៀតហ្នឹងអត់គាត់គិតទៅដល់អាដូចហៅថាច្បាប់ខាងធ្វើគាត់មួយគាត់យកទៅសូកបាទគាត់គិតដូចហ្នឹងដែរយ៉ាងនេះគាត់ទៅបន្តបញ្ញត្តិថាដល់ទៅលើសហេបាទប្រតិញ្ញាបើទី3ទី4បើសិនសិនហ្នឹងគាត់យកកភ្លើងគាត់យកមកចាក់ទៅចូលឲ្យអតីតប្រឡងចំនួនគឺមួយក៏គាត់ធ្វើឲ្យខូចគឺថាបាយបាត់ទុកបាត់ទូវេបាទគាត់សម្រាប់នឹងប្រឡងគឺឲ្យធ្លាក់ឲ្យមិនឲ្យប្រឡង2ឆ្នាំបន្តតែមានមានន័យវាថតគ្នាអញ្ចឹងបាទមិនឲ្យប្រឡង2ឆ្នាំបន្តគឺនៅពេលដែលគាត់ឲ្យអ្នកទេប្រឡងជំនួសគាត់គាត់មកប្រឡងហ្នឹងមិនអាចឲ្យអ្នកទេប្រឡងជំនួសគាត់បាទអាហ្នឹងគឺឲ្យធ្លាក់ឲ្យមិនឲ្យប្រឡង2ឆ្នាំមកគឺមួយក៏គាត់យកកភ្លើឬក៏ប្រជិទ្ធចូលឬមួយក៏វាយតុបវាយទូអីនៅក្នុងចំណាយប្រឡងទៅខាងអាហ្នឹងទី4ទៀតរបស់បញ្ញត្តិទី5គឺបង្ខំឲ្យខូចខូចខាតរបៀបនឹងរយមានន័យថាធ្វើឲ្យយកបាទមានថាខបញ្ហានៅក្នុងសំឡងគាត់និយាយរយបង្កើតក្លឹបចម្លើយនិយាយថាគាត់ទៅបាទប្រមូលដុំគ្នាជៀបចំឆ្លើយហ្មងបាទបញ្ជូនទទួលអតិថិជនមានសារហើយជៀបចំជាក្លឹបធ្វើចម្លើយហើយចែកគេបាទចែកគេតែចម្លងចំណុចទី3នាំសារមានសារចេញនិងចម្លើយចូលបាទចឹងគឺឃើញតែគាត់នាំចេញទៅចូលបាទហើយមុនគឺថាសម្រាប់បោះឯងលើនោះអានេះនោះចិត្តគេចូលទៀតបាទរឿងមួយប៉ះពាល់ទៅប៉ះពាល់ដល់កិត្តិយសរឿងកាយរបស់មានប្រយោគនេះគឺលុបឈ្មោះចេញពីគឺសាសនាបាទវិន័យហ្នឹងអាចនឹងបញ្ជូនខ្លួនទៅស្ថាប័នមានសមត្ថភាពអញ្ចឹងអានេះគឺថាយើងរៀបចំនេះតាំងពីឆ្នាំទៅមកបាទគាត់បញ្ញត្តិហ្នឹងអញ្ចឹងយើងមានបទបញ្ញត្តិខុសគ្នាចំនួន5បាទបាទនេះគឺជាបទបញ្ញត្តិនឹងកម្រិតនៃសម្រាប់តិជនឯកសារទី1ចំពោះឯកសារទី2បាទទី2បទបញ្ញត្តិនឹងកម្រិតនៃចំពោះបុគ្គលិកអប់រំបាទចេះចំពោះបុគ្គលិកអប់រំយើងមានកម្មកម្មខាងផ្នែកវិន័យ2ផ្នែកបាទមានន័យថាសម្រាប់មន្ត្រីអប់រំទៅតាមតន្ត្រីខាងក្នុងក្រសួងក្តីឬមួយក៏មន្ត្រីរហូតដល់មន្ត្រីដែលជាគ្រូដែលជាវិទ្យុរបស់កណ្ដាលគឺនយោបាយហ្នឹងគឺថាត្រូវអនុវត្តសន្តិកម្មទៅស្រាប់វិញខាងនេះគឺពីរផ្នែកបាទផ្នែកទី1ស្ដីបន្ទោសបាទផ្នែកស្ដីបន្ទោសគឺបំថាស្ដីបន្ទោសតមកទេគឺតមកទី2ស្ដីបន្ទោសដែលមានចំណាក្នុងសំណុំនៃកាត់តខ្លួនបាទស្ដីបន្ទោសហ្នឹងក៏មានពីរដែរអាចតមកនិងជារិះអក្សរទៅតាមកម្រិតគ្នាហើយមួយទៀតស្ដីបន្ទោសហើយចារនៅក្នុងសំណុំនៃកាត់តខ្លួនទៀតបាទចារវាធ្វើទី3គឺផ្លាស់ដោយបង្ខំ
ទី4លោកឈ្មោះចេញពីតារាងឡើងទៅរដ្ឋសាស្ត្រក្នុងថ្នាក់បាទហើយបានឡើងថ្នាក់ឬក៏ឡើងទៅរដ្ឋសាស្ត្រហើយបាទហ្នឹងគឺទៅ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 ហើយដើម្បីឲ្យគាត់ដាក់ឈ្មោះហ្នឹងចូលទៅក្នុងគណៈកម្មការផ្សេងផ្សេងសម្រាប់ប្រឡងហ្នឹងគឺគាត់ត្រូវចូលក្នុងវិន័យទី1ហ៎បាទទី2អនុញ្ញាតឲ្យប្រជាជនចំឡងពីការគ្នាទៅនៃការជាមេប្រយោគបាទជាមេប្រយោគដែលនៅក្នុងឆ្នាំហ្នឹងគាត់ត្រូវពិនិត្យមើលក្នុងក្បត់ក្នុងក្បត់ក្នុងខ្លះប្រឡងមានមានមេប្រយោគពីរនេះប៉ុន្តែគាត់ឲ្យប្រជាជនចំឡងពីការគ្នាបាទទី3អនុញ្ញាតឲ្យប្រជាជនយកសមាគមសារឬក៏កលជំនិតចូលបាទអត់ក៏ឃើញមិនដែរឲ្យយកចូលចំណុចទី4គឺអនុញ្ញាតឲ្យប្រជាជននិយាយឆ្លើយឆ្លងគ្នាឬក៏ដាក់ចូលដាក់ឡើងបាទអញ្ចឹងនិយាយឆ្លើយឆ្លងគ្នាក៏អត់បានដែរក៏ដាក់ចូលដាក់ឡើងអញ្ចឹងក៏ចូលទៅទៅប្រកាន់ទៅថ្នាក់ទី1ចំណុចមួយទៀតគឺយកសមាគមឯកសារឲ្យប្រជាជនប្រជាជនចំឡងអញ្ចឹងយកឯកសារហ្នឹងឲ្យឲ្យសាស្ត្រចំឡងបដូរព័ន្ធតុបបាទតុបទៀតអនុញ្ញាតឲ្យសិស្សប្រើឧបករណ៍អេឡិចត្រូនិកបាទហើយមួយដែលឲ្យវាចូលអញ្ចឹងឲ្យប្រើក៏ទទួលដែរហើយចំណុចចុងក្រោយគឺអនុញ្ញាតឲ្យប្រឡងជំនួសឬជួយលាក់បាំងនៅការធ្វើមិនទាន់ទៅយកថាឃើញឃើញគ្រូម្នាក់ទៀតឬក៏ឃើញគណៈមេបញ្ញោម្នាក់ទៀតគាត់តែនិយាយថាប្រព្រឹត្តខុសបន្តែគាត់ជួយអ្នកបានអញ្ចឹងគឺនឹងដាក់វិន័យទៅតកម្មថាវិន័យថាទី1សម្រាប់សុខអប់រំគឺមិនអាចអត់មានពាក់ព័ន្ធនឹងតុលាការទេគឺចំណុចមើលទៅខាងវិន័យទេតកកម្មខាងវិន័យថាទី2តែត្រូវអនុវត្តចំពោះបំណងអប់រំហ្នឹងគឺទី1គឺស្ដីបន្ទោសជាតិមុនឈានទៅដល់លោកឈ្មោះពីតារាងឡើងក្នុងរដ្ឋសាស្ត្រទី2ដាក់ឲ្យដំណេគឺប្រតិវត្តមិនលើពី1ឆ្នាំទី3គឺបន្ថយចំណរស័ក្តិខ្លះទី4ដាក់ឲ្យចូលនិវត្តមុនកំណត់ឬបញ្ឈប់ពីការងារដែលបង្ខំហើយទី5បំពេញចេញពីមុខតំណែងនៃជការចំពោះស្ថានភាពវាតទៅជួយធ្វើចម្លើយពីជននិងចរាចរចម្លើយទៅនេះថាគ្រូគាត់ដឹងចម្លើយអញ្ចឹងគាត់ឃើញពីនវិសាគឺគាត់ជួយធ្វើពីជនហើយយកពីនវិសានឹងយកទៅឲ្យផ្សេងទៀតបាទវិញពេលជួយពីជនដល់សកលនេះមើលផ្លូវវាន័យថាណាត់គ្នាហ្មងថាមើលផ្លូវទៅដើម្បីគឺគេមកទៅពិនិត្យទៅប្រាក់មុនបាទខាងត្រូវលាក់អីចឹងបាទទី3ផ្ដល់សញ្ញាអសិនឬផ្ដល់លេខសង្កាត់ឲ្យកែគឺនេះថាផ្ដល់លេខសង្កាត់ឲ្យកែឲ្យគេកែទៅដើម្បីឲ្យកែឲ្យវាបន្តអជាតិចឹងដែរធ្វើបាយគ្លីនវាសាដូរសកម្មការផ្លូវប្រឡងនេះថាយកកណិកើប្រឡងជាប់ប្រឡងបន្ទូលអដងរបស់គេទៅឲ្យអ្នកធ្លាក់តែអ្នកធ្លាក់មានន័យថាអ្នកធ្លាក់តែអ្នកជាប់វិញមានន័យថាអញ្ចឹងមានន័យថាយកលើទៅគឺសម្រាប់កិច្ចការសិក្សាដែលគឺបានល្អហើយបាននិទេសអេគាត់យកទៅដូរឲ្យបេតិជនខបាទអញ្ចឹងបេតិជនកដែលធ្វើបានល្អតែជាធ្លាក់ហើយបេតិជនដែលធ្លាក់តែជាជាប់ហើយបានបន្ទូលអអញ្ចឹងគឺទៅចូលទៅទូទាត់បញ្ចុះបញ្ចូលសម្បានក៏បង្កើតបណ្ដាញទទួលប្រាក់ចូលបាទអញ្ចឹងបញ្ចុះបញ្ចូលឲ្យសិស្សហ្នឹងបាទប្រមូលលុយឲ្យគាត់ក៏ចូលក្នុងនេះដែរបង្កើតក្រុមធ្វើចម្លើយ
ចូលរួមជំនួសគេក្នុងកម្មការបាទទាំងអស់មានពីរពីរកម្រិតនឹងចំពោះបុគ្គលអប់រំបាទហើយចំពោះឯកសារមួយទៀតដែលសំខាន់ដែរគឺការប្រើប្រាស់ទូរស័ព្ទនិងឧបករណ៍អេឡិចត្រូនិកចឹងយើងបានចែកបទបញ្ញត្តិនឹងដែរបាទបទបញ្ញត្តិនេះសំខាន់អញ្ចឹងខ្ញុំចង់បញ្ជាក់ថាបទបញ្ញត្តិនេះយើងចែកជាពូនផ្លែបាទផ្នែកទី1មុនពេលដំណើរការសរសេរអញ្ចឹងមុនពេលសរសេរសិស្សតើចូលទៅតែចឹងដល់ចូលទៅយើងប្រាប់បីថាបេក្ខជនមិនត្រូវយកចូលមកទូប្រឡងឬមកទូប្រឡងឧបករណ៍ដូចនេះពីតាតែទូរស័ព្ទនឹងអាចផលិតអាចចូលបានដែរយើងប្រាប់បីថាមិនហើយចូលទេអញ្ចឹងពេលគាត់ដើរចូលដើរចូលចូលទូប្រឡងយើងឆែកមកចិត្តម្ដងមកចិត្តសំសុំត្រឹមនេះប្រយោគគឺឆែកឆេងបាទបើឃើញដកទុកអីណាបើឃើញដកទុកបាទអញ្ចឹងចិត្តពិសេសដើរចូលបាទយើងឆែកហើយបើឃើញដកទុកចឹងអត់ទាន់អីទេប៉ុន្តែយើងប្រាប់ថាមិនអើយើងចូលទេបើមិនយកចូលក៏ឃើញដកទុកដែរបាទហើយពេលដកទុកហើយប្រមូលដើម្បីឲ្យប្រធានមណ្ឌលបាទហើយយើងត្រូវមានវិក្កយបត្រទួលអីដើម្បីរក្សាទុកទាល់តែចាប់ប្រឡងមិនឲ្យវិញបាទចាប់ប្រឡងមិនឲ្យវិញបាទនេះជាទី1មុនពេលដំណើរការវិសាបាទពិសេសដល់ចូលនេះទី1ទី2មុនពេលចាប់ដើមសរសេរគឺចូលដល់ស្នាក់ហើយចឹងចូលដល់ស្នាក់បាទមានអនុរៈចូលដល់អនុរៈដែលនៅប្រចាំស្នាក់ហ្នឹងពីអ្នកក្នុងស្នាក់ហ្នឹងប្រកាសហ្មងប្រាប់ថាអូឥឡូវបើមានថាអ្នកក្រៅចាប់ដល់នេះថាឆៃមិនអស់ចូលដល់ក្នុងស្នាក់ចឹងអនុរៈប្រកាសណាឥឡូវបើមានបកគល់មកបាទស្មោះចិត្តបកគល់មកចឹងអត់អីទេបាទនៅក្នុងស្នាក់ដើរទេតែបើបកគល់អត់អីទេចឹងអនុរៈក៏ហើយយកហើយសេនេះមកថាតែយកប្រមូលទៅអង្គភូមិបាទនឹងនៅករណីទីនេះគឺអត់អីទេនៅប្រឡងបានប៉ុន្តែនៅពេលដែលដំណើរការសេហើយមកទី2គឺពេលដំណើរការសេអញ្ចឹងស្រាប់ពេលសេចាប់ឃើញគាត់មានទូរស័ព្ទបាទពេលសេអញ្ចឹងទោះបីពុតបានច្រឡងឬក៏បានច្រឡងក្តីគឺបេក្ខជនណាដែលមានចិត្តណាលាក់ទុកទូរស័ព្ទឬឧបករណ៍ចំណិចនោះគឺអត់ស្ទះទៅស្វែងរកបាទអត់ស្ទះតែដល់ចឹងតែចូលចូលក្នុងមណ្ឌលបើឆែកឃើញគាត់អីពេលចូលក្នុងថ្នាក់ហើយបើសិនអនុរៈប្រកាសហើយបើគាត់ទទួលស្ម័គ្រចិត្តបុគ្គលក៏នៅអត់ទាន់អីដែរក៏ប៉ុន្តែនៅពេលដែលចាប់ដើមសរសេរហើយសរសេរវិញ្ញាសាហើយហើយឃើញគាត់ប្រើប្រាស់ទូរស័ព្ទទំនើបឬក៏អេឡិចត្រូនិកគឺអាចប្រើប្រាស់បានដែរបាទចំណុចទី3គឺមាននិងការប្រើប្រាស់ទូរស័ព្ទដៃបាននៅក្នុងរបបគឺមានតែគណៈមេប្រជុំទាំងប្រទេសទេបាទអ្នកជាចំតាមាប្រឡងនឹងប្រធានអប្រមាណទាំងប្រទេសមានន័យថាអ្នកដែលជួយពិនិត្យមើលស្ថានភាពទូទៅនៅក្នុងរបបប្រឡងប្រធានមណ្ឌលសំណែបាទអ្នកដែលជាអ្នករៀបចំមណ្ឌលតែម្ដងនិងប្រធានក្រុមកម្លាំងដែលមានសមាជិកមានថាប្រធានអ្នកជៀមបាទអ្នកជៀមក៏អាចប្រើទូរស័ព្ទបានដែរតើប្រធានអ្នកជាមានជាការនៅក្នុងមណ្ឌលនោះទើបអាចផ្សេងមានសិទ្ធិប្រកាសបង្កបានអញ្ចឹងមានតែ4អ្នកទេបាទគណៈមេគុំទាំងប្រទេសគណៈមេយុបតែ4អ្នកមានន័យថា4ប្រភេទព្រោះគណៈមេយុបអាចមានច្រើនអ្នកបាទប្រធានអប្រមាណបាទប្រធានអប្រមាណមានតែម្នាក់នៅក្នុងមណ្ឌលបាទប្រធានមណ្ឌលសំណែម្នាក់ទេនិងប្រធានក្រុមមានប្រធានប៉ូលីសឬក៏អង្គការបាទអញ្ចឹងបើអាចមានតួនាទីទេឥឡូវ
ទូរស័ព្ទដៃឬក៏អុបកោអេឡិចត្រូនិកហ្នឹងគឺត្រូវប្រមូលបាទប្រមូលទុកយកទៅទុកនៅសាលារាជធានីខេត្តឬក៏ថាថានៅស្រុកប្រហែលណាជាមួយនឹងសវត្ថិការពេទ្យជនហើយបណ្ដាលបាត់បង់ឯងហើយមិនអត់ទទួលអត់ត្រូវប្របាត់អត់ទទួលទៅបាទអញ្ចឹងពេទ្យជនគេថាស្អីអត់ទេប្រមូលទៅមានទូរស័ព្ទ Samsung អាឡេចុងក្រោយអីតែបើចេញមកវិញ Nokia ធម្មតាអីគឺថាអត់ទទួលអត់ត្រូវទេបាទអញ្ចឹងគឺថាប្រាប់ថាបាទបាត់អត់ទទួលទៅទេប៉ុន្តែយើងធ្វើទៅមានរបស់ខែហ្នឹងទេប៉ុន្តែទទួលមិនទទួលអត់ទៅទេគោគោគោតាមបាត់បង់តែចឹងគឺចំពោះបទបញ្ញត្តិដ៏សំខាន់បាទចឹងសាស្ត្រតែដឹងហើយនេះសំខាន់បាទចំណុចមួយទៀតដែលខ្ញុំចង់ជម្រាបជូនដែរគឺថានៅក្នុងការបែងចែកទូរទស្សន៍ហ្នឹងចឹងនៅក្នុងការចូលប្រឡងមានអ្នកថាមន្ត្រីផ្សេងផ្សេងដើម្បីចូលប្រឡងខ្ញុំចង់ជម្រាបជូនថានៅក្នុងបន្ទប់ប្រឡងហ្នឹងត្រូវមានអនុរិយ2នាក់បាទអនុរិយគាត់ទូរទស្សន៍គាត់គឺគាត់ជាអ្នកពិនិត្យមើលគ្រប់គ្រងការងារប្រឡងនៅក្នុងបន្ទប់តែម្ដងបាទគាត់ជាគ្រូបាទជាគ្រូបាទហើយគាត់ទូមើលការងារប្រឡងនៅក្នុងបន្ទប់តែម្ដងហើយគាត់ទទួលអត់ទៅជាគ្រូរបស់អត់ទៅជាមន្ត្រីបាទទី2គឺគណៈកម្មការជួយពិនិត្យតាមគៀមានន័យថាមានអ្នកដើរមើលអនុរិយទៀតគឺជាតកាគឺថាត្រូវមើលអនុរិយដើម្បីថាគាត់ធ្វើការអត់បាទគឺគាត់ទូពិនិត្យអនុរិយហើយទូគាត់ទៅចំពោះមុខប្រធានមណ្ឌលតែបាទគេគាត់ដើរមើលទូពិនិត្យតាមគៀងគាត់ដើរមើលតាមរដ្ឋាភិបាលអត់បាទទី3ប្រធានមណ្ឌលស្នេបាទប្រធានមណ្ឌលគឺថាក្នុងមណ្ឌលមានតែម្នាក់ទេប្រធានហើយគាត់ជាស្នាធិការឲ្យក្រសួងផងបាទគាត់ព្រោះនឹងគាត់ទូគាត់ទៅចំពោះមុខក្រសួងហើយចំពោះមុខគណៈមេនយោបាយទូទាំងប្រទេសបាទមានន័យថាចំពោះអ្នកដែលទៅតាមខេត្តក្រុងតាម25ហ្នឹងគឺយើងកើតជាគណៈមេនយោបាយអ្នកទេទូទុកតាមខេត្តមួយហ្នឹងដើម្បីឲ្យគាត់ព្រមចំបាទហើយអញ្ចឹងប្រធានមណ្ឌលហ្នឹងគាត់ត្រូវនឹងថឹកនៅក្រៅការគ្រប់គ្រងរបស់អ្នកព្រមចំនឹងមានវិទ្យុហ្នឹងទីមួយមានអនុម័តអញ្ចឹងប្រទេសនឹងនិយាយថាអ្នកមន្ត្រីដែរតែទទួលខុសត្រូវនៅតាមមណ្ឌលនីមួយមួយឲ្យគាត់ពិនិត្យមើលខាងវិទ្យុទៅបាទគាត់មើលដើម្បីគាត់អាចចំណោះឲ្យប្រធានមណ្ឌលទេប៉ុន្តែគាត់ជាអ្នកឯករាជ្យមួយដែលគាត់មើលទៅទៅមានការឲ្យគាត់ចូលរួមដោះស្រាយប៉ុន្តែគាត់ជួយពិនិត្យស្ថានភាពទូទៅទាំងអស់ទី5គឺគណៈមេធាវីទាំងប្រទេសមានន័យថាគាត់ជាអ្នកគ្រប់គ្រងការប្រឡងទៅតាមរាជធានីខេត្តគាត់ជាអ្នកផ្ដិតគណៈវិទ្យាសាស្ត្រនេះទៅចែកជូនឲ្យអញ្ចឹងទៅដល់ទូទៅនៃអញ្ចឹងបាទទី6គណៈកម្មការវិសោធន៍វិច័យមានន័យថានៅពេលមានរឿងកើតឡើងបាទតែយើងអត់ច្បាស់យើងអាចបង្កើតគណៈកម្មការមួយទៀតដើម្បីពិនិត្យមើលប្រដឹងបាទឧបមាថាសិស្សខ្លះគាត់ថានោះគាត់ធ្វើត្រូវគាត់ព្រៀបប្រកែប៉ុន្តែស្រាប់បានទៅព្រះស្រាប់អ្នកដែលគួរជិតគាត់ព្រៀបប្រកែជាជាប់បាទអញ្ចឹងយើងយកយើងអាចបង្កើតគណៈកម្មការកសវិច័យទៅដើម្បីដោះស្រាយបញ្ហាប្រដឹងហ្នឹងឬមួយក៏ឧទាហរណ៍ថាគាត់គ្រូគឺមួយក៏សិស្សឃើញគេច្រឡំគាត់អត់ហ៊ានប្រាប់ទេបាទមួយនោះគាត់ដឹងប្រាប់បាទប្រធានមណ្ឌលណាគាត់មានបតិជនហ្នឹងគឺមួយក៏គ្រូគាត់ឃើញអញ្ចឹងគាត់ខ្លាចថាសិស្សគុំគាត់អីចឹងអត់ហ៊ានប្រាប់ហ្នឹងគាត់មួយក៏គាត់ដឹងថាសិស្សអង្គុយនៅតុនេះអីនេះគឺ
វាយមួយច្រឡំអញ្ចឹងយើងបង្កើតកម្មវិធីការសន្តិសុខដើម្បីដោះស្រាយពិនិត្យមើលឯកសារហើយទី7របស់ខ្សែវិន័យគឺដើម្បីដោះស្រាយពីប្រព័ន្ធនៃដាបាបើសិនមានការឡើងយើងបង្កើតក្រុមសន្តិសុខមួយដើម្បីដោះស្រាយបញ្ហានេះគឺជាហៅថាឯកសារសំខាន់សំខាន់ដែលក្រសួងបានដាក់អនុវត្តហើយចំណុចចុងក្រោយគឺបាទការរក្សាសម្បត្តិធ្លាប់នៅរាជរដ្ឋាភិបាលពេលប្រឡងអញ្ចឹងនៅក្នុងដងប្រឡងហ្នឹងយើងមានគេថាឯកសារមួយគេថាជំនាញនៅសម្បត្តិធ្លាប់នៅរាជរដ្ឋាភិបាលគឺចង់ឲ្យមានការថតចម្លងវាសារដាក់មួយជាមួយនឹងដងប្រឡងបាទដើម្បីបង្ការបាត់ភាពហ្នឹងដើម្បីបង្ការបាត់ភាពរំខានដល់ការប្រឡងបាទគឺមើលការយកចូលសម្រាប់ឯកសារយកចូលទូរស័ព្ទដៃអបអរអ៊ីនធឺណិតឬមើលបាទការបញ្ជូនមានវាសាចេញចូលជាដើមបាទអញ្ចឹងយើងចែកជា2ផ្នែកគឺទី1ដំណើរការសំឡេងបាទសំឡេងគឺថាសុខភាពជួយមណ្ឌលសំឡេងកន្លែងមណ្ឌលហ្នឹងមណ្ឌលប្រឡងហ្នឹងដែលមរិយអសមណ្ឌលហ្នឹងគឺយើងមានកម្លាំងបាទកម្លាំងទោះតែយើងបានស្នើសុំក្រោយខាងកម្ពុជាជាតិឬមួយក៏ខាងអង្គការជាតិជាអ្នកខាងខាងជាអ្នកការពារបាទហើយមានពាក់ផ្លាកសញ្ញាអេតឹងទៅមានលិខិតតែងតាំងលិខិតទេសកម្មនេះទៅទៅបាទហើយបន្តមកទៀតគឺថាយើងមានខ្សែគាត់ជំនួយដើម្បីតាំងថាកន្លែងនឹងជាកន្លែងនៅមណ្ឌលបាទដើម្បីកំណត់បរិវេណការចុះដាឡើងហើយកំណត់ទូរនីតិម្នាក់ម្នាក់បានច្បាស់លាស់បាទហើយកន្លែងខ្លះយើងត្រូវអាចថាបើសិនជាចាំបាច់បាត់ផ្លូវជាដើមគេអាចបាត់ផ្លូវជាមួយក៏ផ្អាកការឆ្លងកាត់ជាម្ដងអសន្នបាទយើងស្នើសុំឲ្យបិទឬក៏ផ្អាកនៅអាជីវកម្មថតចម្លងឬកន្លែង Photocopy អញ្ចឹងកន្លែង Photocopy ណាដែលនៅជិតមណ្ឌលប្រឡងគឺថាយើងសុំឲ្យបិទតែម្ដងឬក៏ផ្អាក2ថ្ងៃនឹងបាទស្អាតសិនបិទតែស្រុកទៅផ្អាកបាទព្រោះអីព្រោះជារួមឧទាហរណ៍ថាយើងចំណាំមើលពេលប្រឡងអញ្ចឹងគឺគាត់ចាំហើយបាទកន្លែង Photocopy ម៉ោងតាំងមក4បាទតែមកពូនតែគេលោកពេញព្រីវិសាទៅផុតទៅ2បាទរឹកតែវិសាក៏ដូចទាំងចម្លើយបាទអញ្ចឹងគឺថាតែបាត់អាហ្នឹងអានឹងការពៀងហ្នឹងហើយវាតូបជាអីបាទតែតែក្រៃលោកអ៊ីវ៉ាន់ក៏អាចដែរជួយមណ្ឌលបាទតែលោកអ៊ីវ៉ាន់ទៅញ៉ែញ៉ៃបាទញ៉ែញ៉ៃទៅទៅបាទអញ្ចឹងបានលោកអីអ៊ីវ៉ាន់គូអត់ដឹងហូបលោកអីទៅជួយមណ្ឌលហ្នឹងបាទហើយគឺដើម្បីកុំឲ្យបាទអត់ខ្វះខ្ញុំមកដល់ជាឯកាឬក៏ជួបសម្ដែងឯកសារនៅក្នុងមណ្ឌលគឺថាយើងគឺថាក៏មានពង្រឹងសុខភាពដែរគឺបិទច្រកចាក់សោទាំងអស់ច្រកយើងចូលបាទអ្នកគ្មានទេតិកអាចចូលបានទេអញ្ចឹងថាអ្នកខ្សែនេះចូលបានទេតើមានឯកាផ្លាស់សញ្ញាឯកបរិបទចាក់សោអាចចូលបានទេតើមានទេតិកបានចូលបានហើយមានកត់តៃតាំងទៀតបាទហើយដើម្បីទប់ស្កាត់ដើម្បីការបញ្ជូនឯកសារចេញចូលនេះហ្នឹងហើយបេក្ខជនក៏អាចចូលទៅបានដែរបាទអញ្ចឹងគឺហើយមានការយាមការទៀតទេជាពិសេសបាទមានន័យថាយកឯកសារមកទុកមុនអីចឹងបាទបាទនេះគឺមួយមន្ត្រីអង្គភាពអង្គការសង្គមស៊ីវិលវិស័យឯកជនឬមួយក៏អ្នកស្ម័គ្រចិត្តដែលគូសង្កេតការនៅទុកចំណិតនៅការប្រឡងហ្នឹងអញ្ចឹងក៏មានសិទ្ធគេគេដូរក៏អត់ក៏ធ្វើគឺតែសត្វច្រឡំមិនគេដូរអត់មានចំណាត់ការវាគាត់ជា
ដែលថាបទចម្រៀងសំខាន់សំខាន់ចឹងដើម្បីនេះគឺថាជំនួសឲ្យបន្តមកមុនថាបើកចំពោះសំណួរផ្សេងផ្សេងអ្វីដែលអាចនាំរំត្រូវលោកបានធ្វើសេចក្តីអធិប្បាយជំរាបជូនអំពីចំណុចសំខាន់របស់ដែលនាំរំត្រូវលោកបានមានសារហើយគឺវិទ្យារូបវិទ្យាគីមីជីវៈនេះផ្នែកវិទ្យាសាស្ត្របន្ទុកសំខាន់របស់គាត់គឺគណិតវិទ្យាតាមបើគិតតែ2ហ្នឹងទៅវា200បាទប៉ុន្តែ30ហើយទៀតបាទហើយរូបវិទ្យាផ្សេងផ្សេងនេះគឺ75 75លើកលែងតែជាសាវតិក50ទេហើយមុខជាជឿមួយទៀត50ហើយខាងវិជាសាសង្គមគឺខ្មែរម្ដង125ពិន្ទុវិញម្ដងចំណែកវិជាសាសង្គមគឺជាសាខ្មែរហើយកម្រិតតែ75វិញតែចំចំបច្ចៈរឿងវិជាសាភាសាពេលវេលានៅសល់តែ10ថ្ងៃទៀតទេវិជាគិតពីថ្ងៃទៅថ្ងៃនេះថ្ងៃទី14គិតដល់ថ្ងៃប្រឡងថ្ងៃ24នៅសល់10ថ្ងៃគាត់ពេលវេលាកាន់តែខើអញ្ចឹងសិស្សសានសិស្សនេះក៏ជាភាសាមួយដែលសិស្សសានសិស្សដែលផ្ដោតការរៀនសូត្រអញ្ចឹងវិញ្ញាសាទាំងផ្នែកវិទ្យាសាស្ត្រក៏ដូចជាសាសង្គមនឹងមានចិត្តមេរៀនទាំងមូលឲ្យសូត្រដាក់ទៅបាទសូមចាំចាំទីហោថាមេរៀនភូមិវិជ្ជាអញ្ចឹងមិនដែលចេញថាផ្លូវគិតវាគុំកម្ពុជាខ្ញុំនិយាយការចំណងចំប្រឡងគឺទស្សវត60ដាក់តែចំណងជើងមួយប៉ុណ្ណឹងគឺសេរថាចំណងជើងមួយប៉ុណ្ណឹងគឺវាសេរថាចាំមកបានលក្ខណៈដែលយើងជាសារនេះគឺមិនឲ្យចំចាំចិត្តគឺជាសមូសំខាន់សំខាន់ឲ្យត្រាហិចារណាវិភាគឲ្យពិន្ទុនៅតាមទៅតាមកម្រិតដែលយើងត្រាហិចារណាមិនឲ្យចំចាំយើងគឺបានន័យថាសាក់តែតែពិចារណាពិសេសវិភាគគាត់ថាបើវិភាគហើយនឹងបានច្បាស់លាស់កំត្រូវជាងហើយសំស្របបានបន្ទុកពួកបើវិភាគតែមិនសូវបានច្រើនបន្ទុកហើយមែនតើទៅគឺចង់ឲ្យសិស្សរបស់នេះធ្វើយ៉ាងម៉េចក្នុងសមត្ថភាពខ្លួនឯងឥឡូវយើងអស់ហើយអត់មានយកវិញ្ញាសាងងទៅបាទតើប្រព័ន្ធតរៀនហ្នឹងបានមានទៅវាអត់ធ្វើការដែរនេះចំណុចទី1ចំណុចទី2អំពីសុខសុវត្ថិភាពឯកោរំត្រូវយកមានសាសហើយគឺសុខសុវត្ថិភាពគឺគ្មានអ្វីប្រែប្រួលបើយើងប្រៀបតាមឆ្នាំ2014អញ្ចឹងបងប្អូនអាចដឹងឆ្នាំនេះហើយរឹកអត់មានអីឆ្នាំជំនាន់ទៅ2014ហើយបងប្អូនបានបង្ហាញពីឆ្នាំ2014កាលនោះបងប្អូនដែលប្រឡងហ្នឹងគឺគាត់នៅឆ្នាំទី11ចឹងគាត់បានដឹងមួយឆ្នាំហ្នឹងពីឆ្នាំ2014យ៉ាងម៉េច2015យើងរៀបចំខ្លួនបានស្រួលតាមអ្វីដែលបានណែនាំអ្វីដែលគេមកធ្វើខ្ញុំធ្វើនេះច្បាស់ប៉ុន្តែសូមបន្ថែមទៅពីចំណុចនេះសូមអរគុណទីសុបែកបាទបាទជំរាបសួរអាចារ្យតាមរយៈគណៈទៅតែបងខ្ញុំបាទឈ្មោះលីណាមកពីខាងទូរទស្សន៍ CNC អ្វីដែលខ្ញុំបាទលើសំណួរពេលនេះខ្ញុំបាទចង់ដឹងថាតើនៅក្នុងឆ្នាំនេះក្រសួងបានប្រើប្រាស់ថាវិការនៅក្នុងការប្រឡងនេះប្រមាណដែរហើយមួយទៀតតទៅជាមួយនឹងមន្ត្រីថាតើយើងនឹងប្រើប្រាស់មន្ត្រីទាំងកម្លាំងបរិបទឬជាមន្ត្រីរបស់ក្រសួងទៀតសោតថានៅក្នុងធ្វើការនៅក្នុងរយៈពេល2ថ្ងៃនេះយើងបាទប្រមាណដែរហើយមួយទៀតសំណួរនឹងឆ្ងាយបន្តិចដោយសារតែខ្ញុំបាទទៅខាងខេត្តកៅកាលពីខែមុនគឺពាក់ព័ន្ធជាមួយនឹងសាលាព្រះកថា
ស្រាប់តោះសាមេតាផលតារានឹងមែនតែទៅមានតែតោមួយទេតែបកតាំងតាំងពីឆ្នាំ1990ជាងអាដាមតែមានអីទាំងអស់ហើយគាត់ក៏សុំអភិវឌ្ឍន៍ទៅដល់សង្គមរួមហើយខ្ញុំបានតែបានធ្វើជូនគាត់ផងដែរចឹងអ្វីដែលជាការឆ្លើយតបជាមួយនឹងសាលាព្រៃតាផលបាទអរគុណអ្នកដែលបានក្នុងស្រុកអង្គរបរិយសូមអរគុណនៅសម្រាប់ពេលកន្លងនេះគឺជាយើងហើយជាការគម្រោងការយើងមានប្រមាណជា11,000លានរៀលជាងបន្តិចអា12គឺទៅថាវា3លានដុល្លារហើយបើយើងគិតជាសមមាត្រជាមួយនឹងប្រជាជនវិញគឺហើយជា120,000រៀលក្នុងប្រជាជនម្នាក់ជា20,000ជួយយកអសិកានដើម្បីយើងយកមកព្រោះតពតគាត់គិតជាគោលការណ៍មានសាលាទៅផ្ញើញាសំណាសុំមកបាទគាត់នឹងគាត់និយាយថាគាត់ឆ្លោះស្នើសុំមកហើយខាងខេត្តរបស់ខេត្តអបានឆ្លើយតបជាមួយនេះបើតែមើលហើយមកវិញតាមក្រសួងទៅឯងគាត់និយាយថាសាលាអញ្ចឹងខ្ញុំនឹងបញ្ជូនខាងចំណងឲ្យទៅផលិតទៅបាទបាទសូមអរគុណដែរចំពោះការផ្ដល់ព័ត៌មានទាំងនៅក្នុងបរិយាកាសខាងការអញ្ជើញខ្ញុំសូមមកថាខ្ញុំឈ្មោះសុផ្លេតមកពីវិជ្ជាដរព័ត៌មានដើម7មានសំណួរពីរជូនចំពោះឯកឧត្តមទី1តើតើតើសិស្សមានបន្ទុកប្រមាណបានអាចប្រឡងបាក់ឌុបបានដោយសារតែឃើញមូលហេតុមួយនៅខាងកពតគាត់នឹងប្រឡងខោមែននឹងបានបន្ទុកពេកតិចពេកសាលានយោបាយអត់ឲ្យគាត់ប្រឡងទី1ហើយបញ្ហាទី2គាត់ឈប់ច្រើនពេកអញ្ចឹងនយោបាយក៏គាត់ឲ្យប្រឡងដែរតែប្រមាណដងបានអាចដល់កាត់ប្រឡងអត់ឲ្យកាត់ប្រឡងអញ្ចឹងបាទសូមអរគុណជារួមដើម្បីប្រឡងបានតើប្រឡងឈប់មានជាប់សិនបាទប្រឡងឈប់មានគឺធ្វើក្នុងមួយឆ្នាំឈប់ពីទី1ទី2បាទអញ្ចឹងបើគាត់ធ្លាក់ឈប់នេះហើយមានន័យថាគាត់អត់មានសមត្ថភាពដើម្បីទៅប្រឡងទេអញ្ចឹងបើប្រឡងឈប់វាជាប់គឺថាមិនអាចធ្លាក់គឺថាគឺមិនអាចទេអញ្ចឹងបទបញ្ញត្តិយើងថាតទៅជាប់ឈប់មានប៉ុន្តែបន្ទុកប្រឡងឈប់មានអត់យកមកបោកបន្ទុកប្រឡងទេប៉ុន្តែគឺអនុញ្ញាតឲ្យកតិជននោះទៅប្រឡងបានទី2ឃើញថាមូលហេតុអីដែលគាត់ធ្លាក់ប្រឡងឈប់មានមកគាត់ទៅរៀនបើតមានឧទាហរណ៍តាមនៅក្នុងបទបញ្ញត្តិយើងថាបើសិនលើកពី30តងឧទាហរណ៍គឺអត់ឲ្យប្រឡងទេបាទតែក្នុងនេះយើងមានចែកបទបញ្ញត្តិនៅក្នុងយ៉ាងថាប្រហែលដងតែមិនឲ្យចូលប្រឡងអញ្ចឹងមូលហេតុសំខាន់ណាស់ដែលថាគាត់អត់ទៅរៀនហើយហើយគាត់ប្រឡងធ្លាក់ទៀតអញ្ចឹងមូលហេតុតែគាត់ប្រឡងទេមកគាត់ទៅរៀនបាទអានេះតែជាមកយើងចាប់អាសិនមានវិន័យបាទបើសិនអត់ទៅជាងចែកទៀតអាវត្តមានហ្នឹងអាវត្តមានមានច្បាប់មិនអត់ច្បាប់បាទចឹងអាវត្តមានសូម្បីតែអាវត្តមានទៅមានច្បាប់របស់ច្បាប់តបឲ្យលើកពីចំនួនដែរអញ្ចឹងនៅក្នុងនេះយើងដាក់តែម្ដងថាម
ហើយនេះទី1អឺដើម្បីប្រឡងបានតែមានបញ្ឈប់ភាពអឺគឺថាបើហើយប្រឡងគឺថាក៏បញ្ឈប់ភាពតិចជាង25 25ហើយសិស្សដែលគ្មានបញ្ឈប់ភាពកាលទី2គឺសិស្សដែលអត់ច្បាស់បាទពេលប្រឡងឆ្លងមានមុខជាណាមួយគឺអត់អត់សូមច្បាស់បាទបាទជុំមានច្បាប់ក្តីប៉ុន្តែលើកទី3មុខវិជ្ជាអត់ទៅប្រឡងឆ្លងមាសក៏ធ្លាក់ដែរបាទទី1គាត់អត់សូមច្បាប់ទៅប្រឡងឆ្លងមាសមុខជាណាមួយទី2ជុំមានច្បាប់ប៉ុន្តែលើកទី3ករណីទី3គឺអវត្តមានអត់ច្បាប់លើកពី30តងហើយបើមានតែមានច្បាប់ទៅអត់ច្បាប់លើកពី40តងក៏ឲ្យប្រឡងដែរហើយអវត្តមានមានច្បាប់លើកពី55តងមានន័យគាត់55តងសូមច្បាប់បាទតែអស់ក៏សុំច្បាប់ប៉ុណ្ណាគឺច្រើនពេកដល់55ដងមានន័យថា55ថ្ងៃ2ខែហ្នឹងអត់ទៅយើងបាទអញ្ចឹងគឺក៏អត់ឡងបាយដំខ្ញុំរេងរតនៈពីទទួលជាអានហើយដល់បាយដំខ្ញុំមានសំណួរទី1មិនសិនមិននេះគឺបណ្ដាច់ឧត្តមរ័យក៏បានប្រកាសរំពឹងថាអាចមានសិទ្ធិជាប់ច្រើនប៉ុន្តែឯដំបញ្យល់បានយ៉ាងម៉េចថាចំពោះអ្វីដែលសាស្ត្រាចារ្យសម្ដេចលើកតាអាចជាប់ច្រើនហ្នឹងហើយឯដំឃើញមានអីជានិន្នាការថ្មីរបស់សិស្សក្នុងរយៈពេលដែលគាត់ទទួលបានបទពិសោធន៍ពីសិស្សច្បងគាត់ជំនាន់ដែលឯដំធ្វើកំណែចំនួនឆ្នាំទី1ហ្នឹងហើយសំណួរទី2ចង់ជំនាញទៅឯដំណាស់មួយរឿងតិចសិស្សកន្លងមកតែគេនឹងខ្ញុំតែតែឆ្នោតឲ្យអីអ្នកពេញហើយនឹងអ្នកខែតការប្រកាសលទ្ធផលនឹងខុសថ្ងៃទៀតណាចំណែកឯដំជួយពន្យល់អាហ្នឹងមួយហើយមួយទៀតខ្ញុំគំនាំជាជាមតិយោបល់ពីគ្រូអ្នកគ្រូនៅសាលានៅស្រុកវិរឯនេះពីបទពិសោធន៍គឺរដ្ឋមន្ត្រីអធិការកិច្ចភាគច្រើនគាត់អត់ធ្វើគិតគូរពីខាងមើលបានន័យថាកិច្ចការងាររបស់គាត់នឹងខ្ញុំលើកឧទាហរណ៍គាត់ទៅនឹងគឺមើលតែមួយផ្លែទេហើយគាត់ទៅជាជប់លៀងជាមួយនឹងគ្រូអ្នកគ្រូរៃលុយសិស្សជប់លៀងនៅពេលទីគុកគាត់មកអធិការកិច្ចពីខ្ញុំមានបទពិសោធន៍ពីរបស់បង្ហាញម្ដងតែអត់ធ្លាប់ជ្រាបអីគឺបញ្ហាហ្នឹងគឺកើតឡើងតែម្ដងនៅពេលដែលក្រុមការងារគាត់ចុះទៅមុនថ្ងៃទីថ្ងៃនឹងសាលាប្រែគ្រូទីបន្តែបានរៃលុយសិស្សសញ្ញាទទួលពួកគាត់មើលតែមួយព្រឹកនិយាយថាគាត់បែរទៅជាប្រងធំប៉ះជាងរ៉ោភេអញ្ចឹងដល់ចឹងឃើញថាវាអត់មានន័យអីចឹងក៏សូមទទួលបាយកាត់ចោលឯងហ្នឹងបាទសូមសូមអរគុណតាមពិតចំណុចចំពោះសំណួរទី1គឺថាធម្មតារដ្ឋមន្ត្រីមិនអាចធ្វើអត្ថាធិប្បាយទៅលើប្រសាសន៍របស់សម្ដេចនាយករដ្ឋមន្ត្រីទេបាទឯងដល់វិញមិនបាច់តែធ្វើតែចំណុចទី2គឺថាខ្ញុំមិនទាន់ថាវិនិច្ឆ័យយកមិនដេកទេបាទចំណុចទី3យើងសង្កេតឃើញថាឆ្នាំនេះសក្តានុពលមានមែនបាទថាខំប្រឹងបាទហើយក្រសួងក៏ខ្លួនឯងទៀតក៏រៀបចំតែទីមួយគឺថាក្រសួងខិតខំប្រឹងប្រែងដើម្បីជួយសិស្សគឺបានរៀបចំជាឯកសារជាហៅថាកម្រងទៅសង្ខេបបាទមានរៀនសង្ខេបលើមុខវិជ្ជា4គឺកម្ពុជាគមវិជ្ជាគីវិជ្ជានិងជីវវិជ្ជាបានដាក់នៅលើ Facebook តាមលេខទំព័រក្រសួងក៏ដូចជាចែកទៅដល់ខេត្តក្រុងហើយខេត្តក្រុងនោះក៏បានបោះផ្សាយទៅដល់គ្រប់វិទ្យាល័យទាំងអស់បាទនេះជាមួយមួយទី2គឺយើងបានប្រព័ន្ធគ្រូទៅលើកតាមកឯកសារហ្នឹងហើយគ្រូក៏បានបង្រៀនបន្ថែមទៀតសម្រាប់ខ្សែសាយថ្ងៃអាទិត្យក្នុងខ្សែសាយថ្ងៃដល់សិស្សណាដែលគាត់ចង់រៀនតែគ្មានលទ្ធភាពរៀនគួរឯងគឺគាត់បានបង្រៀនប្រព័ន្ធហើយក្រុមនេះមានទាំងថាថាក្រុមសហភាពសហព័ន្ធយុវជនកម្ពុជាក្តីនិងមួយក៏ក្រុមការងាររបស់ទីថាបាលដែលចង់ជួយតាមខេត្តក្រុងនោះក៏ផ្ដល់ទៅការថវិកាហើយថានេះ
ចិត្តដល់គ្រូផងដែរហើយគ្រូមួយចំនួនទៀតគាត់អត់យកទាំងកម្លាំងទៀតអញ្ចឹងខ្ញុំផ្ដល់នៅថាបណ្ឌិតសាស្ត្របាទចំណុចចំពោះមន្ត្រីអធិការកិច្ចតាមពុទ្ធរនេះគឺទទួលកំពុងរៀបចំអធិការកិច្ចថ្មីបាទទី1គឺអធិការកិច្ចនេះប្រហែលជាបញ្ជូនពីនីតិបាទបញ្ជូនខ្ញុំដឹងថានេះបាទអាចថាបញ្ជូនពីទីទីខាងនេះទេបាទយើងកំពុងតែរៀបចំរបៀបបកអធិការថ្មីអធិការថ្មីនេះគឺផ្ដោតទៅលើហៅថាការពិនិត្យទូទៅទាំងដងបាទទី1គឺការដឹកនាំការរៀននិងការបង្រៀនការដឹកនាំនិងការគ្រប់គ្រងរបស់ពុទ្ធសាសនាទី1តើគាត់មកពេញការងារបានត្រឹមត្រូវគាត់ទី2គឺការរៀននិងការបង្រៀនបាទខ្ញុំយល់ថាព្រោះថាការធ្វើការកិច្ចនេះក្រសួងនឹងបញ្ជូនថាមន្ត្រីច្បាស់លាស់បាទមានកិច្ចបេសកកម្មបាទឲ្យទៅត្រឹមត្រូវហើយមានការទទួលខុសត្រូវត្រឹមត្រូវនឹងចំពោះការកិច្ចថ្មីនេះយើងកំពុងតែបណ្ដុះបណ្ដាលថាគាត់អត់ទាន់នេះទេអត់ទាន់បានបណ្ដុះបណ្ដាលចេញទៅធ្វើការផងតែប៉ុន្តែបាទមន្ត្រីថ្មីនេះគឺថាទៅមើលគ្រូថាគាត់មានសមត្ថភាពបង្រៀនឬអត់គាត់បង្រៀនថាមានកម្រិតជីវៈតាមតែគាត់ទៅកម្ពុជាមានចំណេះដឹងកថាដល់កម្រិតទាំងអត់ចំណុចទី3លទ្ធផលសិក្សារបស់សិស្សបាទតែសិស្សនឹងប្រឡងមិនដែរប្រឡងធ្លាក់ប្រហែល100ប្រឡងជាប់ប្រហែល100ប្រឡងឆោតមានបាទចំណេះដឹងក្នុងមុខវិជ្ជាផ្សេងផ្សេងចំណុចទី4គឺការគ្រប់គ្រងរបស់សង្គមអញ្ចឹងយើងកំពុងតែរំដំតកកិច្ចហើយនឹងបញ្ជូនហើយមាននឹងមានហៅថារបាយការណ៍ត្រឹមត្រូវអញ្ចឹងបាទសិនជាបាយការណ៍កាត់កិច្ចនោះវាល្អក៏យើងត្រូវព្រឹកឡើងវិញបាទវាអន់ក៏យើងត្រូវព្រឹកឡើងវិញដែរចាប់ទៅមើលទៅទៅជុំរៀននេះយ៉ាងល្អពេកក៏យើងត្រូវជួយទៅមើលព្រឹកឡើងវិញបាទជាប់មិនទីដែរអត់មួយឆ្នាំអាចជាប់ប្រហែលដល់មានឆ្នាំខែទេអធិការកិច្ចតាមពិតអធិការកិច្ចដែលយើងនឹងរៀបចំគឺយើងមានចែកជាពីរផ្នែកមួយគឺអធិការកិច្ចដែលថាទៅតាមការកំណត់និយាយថាទៅពីជ្រើយើងចង់ទុកឲ្យតាមខែបាទតាមខែប៉ុន្តែយើងពិនិត្យមើលទឹកភាពដែរមកតែគឺអាការកិច្ចយើងនឹងពិនិត្យមើលថាទីពូថាគាត់សមត្ថភាពគាត់ទីទីសុចរិតភាពរបស់គាត់អញ្ចឹងយើងដើម្បីជ្រើសរើសមកតែអាការកិច្ចបើសិនជាមានការនៃការឡើងនោះគឺយើងនឹងបញ្ឈប់ការងារទៀតបាទអត់ទេអនាគតយើងនឹងពិនិត្យមើលអញ្ចឹងហើយម្យ៉ាងនេះទៀតមានន័យថាដើម្បីចាត់ធ្វើការកិច្ចមានពីរផ្នែកទី1គឺថាអាការកិច្ចជាប្រចាំអ្នកជាប្រចាំសាលារបស់យើងមាន12000សាលាចុះបើសិនជាយើងធ្វើមិនមកពេញមកប្រហែលជាម្ដងហ្នឹងយើងទីជាពវេលាថាយ៉ាងតិចណាក៏ពី3ទៅ5ឆ្នាំធ្វើម្ដងទី2អធិការកិច្ចតាមវិធានការមួយមួយយើងចាប់ដឹងទៅមួយមួយហើយចំណុចទី3គឺបើសិនជាមានរឿងយើងដឹងក៏ជួយនឹងអធិការកិច្ចដែរអញ្ចឹងបើសិនជាមានបញ្ហាដឹងបាទធម្មតាតើមានដឹងមកសួរចុះទៅមិនចេះចុះទៅទេអញ្ចឹងខ្ញុំមិនដឹងថាការពេញនឹងនិយាយហ្នឹងចេះបើសិនជាមានផុសតាមជាក់ស្ដែងពីសាលាហ្នឹងអាហ្នឹងគឺសូមផ្ដល់មកទៅសួរនឹងធ្វើចាត់ធ្វើវិធានការបើមានវិធានការព្រោះនេះយើងអាចទទួលបានទេព្រោះថាទៅប្រមូលលុយពិសេសជុំលៀងនេះសួរអាចទទួលបានទេអញ្ចឹងបើសិនជាមានផុសតាមជាក់ស្ដែងពីទេវលាពីក្រុមណាក៏ដោយយើងនឹងជួបមន្ត្រីសាលាឈ្មោះសាលាយើងជួបជួបមន្ត្រីទៅពីក្រសួងទៅតែម្ដងមិនមែនពីខេត្តទេព្រោះពីក្រសួងហើយយើងនឹងយក
នឹងស្វែងជ្រាវបញ្ហានេះតែម្ដងដើម្បីធ្វើចំណការពោះបើសិនជាអញ្ចឹងវាអត់មានអីការកែលម្អដែលនឹងធ្វើការបាត់បង់ជំនឿទៀតអញ្ចឹងនិយាយនឹងដាក់ទូទាត់ដូចខ្ញុំលើកមកញ៉ាំទូទាត់ពួកតែបាទអរគុណការណែនាំរបស់អង្គរំដៅខ្ញុំសូមឆ្លើយនឹងសំណួរទី2ថាលទ្ធផលប្រឡងហើយមិនបានខុសគ្នារវាងក្នុងពេញនិងខែបាទចំពោះបាទយើងឃើញក្នុងលទ្ធផលប្រឡងនេះដាក់2ថ្ងៃថ្ងៃ15ថ្ងៃ16ថ្ងៃ15គឺក្នុងពេញគឺរាជធានីភ្នំពេញនិងខេត្តកណ្ដាលជាគោលការណ៍លទ្ធផលប្រឡងអត់ខុសគ្នាទេតាំងពីសរសេររហូតដល់ចប់ហើយយើងនឹងខិតខំប្រឹងប្រែងប៉ុន្តែយើងឃើញថារាជធានីភ្នំពេញចិត្តអាចតែមុខដល់ក្រោយគឺបាត់ខ្សែទេផលិតផលមានរួចហើយអាពួកបាត់ខ្សែបើគឺយើងផលិតផលនេះចេញមកព្រឹក15អញ្ចឹង16រសៀលហ្នឹងគឺរាជធានីនិងខេត្តកណ្ដាលយើងអាចបាត់ព្រមបានទេយើងអត់ចង់ទុកទេបានឧទាហរណ៍ដល់នៅជ័យរតនគិរីមិនអាចទៅបាត់ទៅជប់នឹងបានអញ្ចឹងសបៃខេត្តក្រៅពីរាជធានីខេត្តកណ្ដាលគឺប្រមោះទៅចាំមុនហ្នឹងហើយស្រោមលទ្ធផលនេះគឺយើងបាត់ចិត្តស្ងាត់បលំឡើងពីបលំកាត់ចិត្តទៅគឺបាត់ថ្ងៃបន្ទាប់ថ្ងៃ16ប៉ុណ្ណឹងទេចា៎ដល់ជំរាបសួរខ្ញុំឈ្មោះសនងនៅខាងកោះជួរអេស៊ីសណៃដល់ខ្ញុំចង់និយាយសួរដល់ថាខាងក្រសួងបានប្រកាសថាអ្នកដែលបញ្ជូនប្រឡងនោះត្រូវតែឡើងមកពីរួមខេត្តឬក៏ពីរួមស្រុកចា៎ហើយបញ្ហានេះខាងសង្គមស្រុកនោះបានស្នើឲ្យខាងក្រសួងមានការរៀបចំកន្លែងស្ម័គ្រនឹងដល់បញ្ជូនប្រឡងណាចា៎ប៉ុន្តែចំណុចនោះខ្ញុំបានសួរបងអៃដាំរួចសលៀងតែលោកថានឹងធ្វើការពិភាក្សាគ្នាថានឹងចេញជាសេចក្តីជំនឿមួយដល់សង្ឃាគារឬក៏ផ្ទះសំណាក់នោះឲ្យគាត់ជួយយកបំលមានការដំណើរផ្សាយចឹងណាតើរហូតដល់ពេលនេះខាងក្រសួងដោះស្រាយមិនហើយពីបញ្ហានោះហើយសំណួរទីពីរខ្ញុំចង់និយាយសួរទៅអាយដងទៀតថាតើខាងការក្រសួងដើម្បីគោលគុណភាពអប់រំនោះមានការកើនឡើងសម្រាប់ឆ្នាំថ្មីណាបាទសូមអរគុណនៅក្នុងបើការកំណែទម្រង់ដែរគឺមូលហេតុអីបានយើងប្រមូលដុំបាទអញ្ចឹងកន្លងនេះយើងមើលថាការលើកមុនគឺថាការធ្វើកន្លងនេះគឺធ្វើតាមគោលដែលតែនៅទៅតាមចាក់ស្ដែងបាទទៅតាមស្រុកទៅតាមអីបាទអញ្ចឹងនៅពេលនោះការគ្រប់គ្រងវាបានថាអ្វីដែលយើងប្រហំបាទមូលហេតុបានយើងប្រមូលដុំនៅតាមខេត្តក្រុងគឺទី1គឺយើងមានការគម្រោងបែកធ្លាយវិសាទី1យើងខ្លាចតែមកតែដងដឹកអាវិញ្ញាសាទៅដល់ស្រុកបាទទុកក៏អត់មានកន្លែងទុកបាទអញ្ចឹងស្រាប់ថាភ្លៀងមកបាទអញ្ចឹងទៅស្រាប់លបបាយគេដឹងបាត់វិញ្ញាសាបាទអញ្ចឹងបាទអញ្ចឹងបានថាយើងប្រមូលដុំទៅតាមរាជធានីខេត្តទេទឹកលែងទៅកន្លែងណាខេត្តធំបាទដូចជាខេត្តកំពង់ប្រាំយើងអនុញ្ញាតឲ្យធ្វើតាមស្រុកមួយនៅក្នុងដែរដើម្បីកុំឲ្យថាសិស្សធ្វើដំណើរឆ្ងាយពេកតាមពិតក្រសួងក៏គិតគូរជាងអង្គការសង្គមស៊ីវិលទេបាទពួកអីព្រោះពេលឆ្នាំទៅហ្នឹងគឺថាយើងទៅខ្លាំងថាតើបើប្រមូលដុំអញ្ចឹងធ្វើឲ្យម៉ែឪទៅថាចំណាយលុយច្រើនណាសិស្សក៏ចំណាយលុយច្រើនដែរក៏ប៉ុន្តែបើសិនជាយើងមិនធ្វើអញ្ចឹងគឺថាយើងមិនអាចទុករឿងបែបវិសាមិនអាចទុកបញ្ហារឿងអ្នកចោះសកម្មការយើងគឺត្រូវមានសកម្មការមួយទៀតបាទ
ចឹងសង្កេតការមួយគឺថាតែយើងក៏ព្រួយបារម្ភដែរបើសិនយើងឃើញតាមសត្វតាមអីគាត់ទៅគេនរណាតែស្នាក់អីនរណាបាទសូម្បីតែនៅស្រុកក៏ត្រូវឆ្លាយដែរអញ្ចឹងបាទនៅស្រុកក៏ត្រូវចាយមួយដែរបើឃើញតាមស្រុកបាទមិនមែនថាអីគួរសិក្សាគាត់នៅតាមចំកាត់មាត់យកហ្នឹងបាទតែឃើញតាមមកស្រុកចឹងអីក៏ត្រូវទៅចំណាយដូចដែរក៏ប៉ុន្តែយើងក៏ឆ្លងឆ្លាយដែរថាតើចំណាយអីដែលមានប្រសិទ្ធភាពជាងចំណាយអីប្រសិនបើការប្រឡងនឹងធ្វើទៅបានល្អបាទអត់មានការបែកធានាសាអត់មានការថាផ្ដល់ចិត្តធម៌ទៅជនអញ្ចឹងគឺបេក្ខជនក៏អស់ចិត្តបាទមានន័យថាគាត់ខំប្រឹងរៀនពី10ឆ្នាំបាទរៀនពី10ឆ្នាំបានមកប្រឡងយើងមកតែមួយថ្ងៃស្អាប់ទៅពេលអ្នកធ្លាក់ទៅនិយោជតើមានចិត្តធម៌អញ្ចឹងចឹងអាចចំណាយមានចំណាយទៅថ្ងៃហ្នឹងណាចំណាយពី10ឆ្នាំហើយតាំងពីបាទមិនមែនចំណាយថ្ងៃហ្នឹងទេហើយចំណាយច្រើនពី10ឆ្នាំហ្នឹងកូនមួយដែលថាយើងមិនម៉ែឪត្រូវបង្រៀនថាដឹកអស់ប្រមាណខ្ញុំថាអាចដល់រាប់ម៉ឺនដុល្លារឬក៏អីខ្ញុំមិនដឹងបើយើងគិតទៅកូនជាមធ្យមបាទព្រោះពី10ឆ្នាំយើងអត់ដឹងថាអស់ប្រមាណទេចាប់តទៅតមួយថ្ងៃគឺឲ្យតែផងហ្នឹងបាទត្រូវជាប់ទៅធ្លាក់ទៅធ្លាក់ទៅជាប់អញ្ចឹងអត់មានយុទ្ធធរគាត់ចាយមួយអត់ច្រើនណាម៉ែឪក្រខ្វះលូកូលូ8ឲ្យកូនរៀនស្អាតទៅមកប្រឡងអត់ជាប់ទៀតខំបង្រៀនហើយបាទអត់បានជាប់ទៀតអញ្ចឹងខ្ញុំថាវាអត់យុទ្ធធរអញ្ចឹងក៏សូមគិតថាបាទយើងទុកសរុបអាចំណាយសរុបគាត់ខ្ញុំគិតថាចំណាយថ្ងៃហ្នឹងណាចំណាយសរុបពី10ឆ្នាំអញ្ចឹងយើងឃើញថាចំណាយនេះបើប្រៀបធៀបទៅនឹងអ្វីដែលនេះក៏មិនជានេះដែរប៉ុន្តែក៏នៅតែខ្វល់ខ្វាយចឹងក្រសួងក៏បានចេញមួយឆ្នាំតាំងពីឆ្នាំទៅមិនបានសេលិកិតមួយអំពីរឿងសុំឲ្យអាជ្ញាធរខេត្តក្រុងអបាខេត្តជុំសេះបានសុំឲ្យអាជ្ញាធរខេត្តក្រសួងគឺមានសិទ្ធអីទៅបញ្ជាថាគ្រប់កន្លែងទេប៉ុន្តែអាជ្ញាធរខេត្តអាចបានបាទចឹងនិយាយបានឆ្នាំតាំងពីឆ្នាំទៅមិនបានស្នើសុំឲ្យអាជ្ញាធរខេត្តហ្នឹងក៏ជំរាបជូនបាទអ្នកចាត់ថាគៀនចាត់ឲ្យទៅឲ្យគំរូរបស់ខ្វាយហើយបើសិនជាហៅថាអាចទៅកន្លែងស្នាក់នៅកន្លែងណាឯផ្សេងទៀតក៏អត់ជាការនេះសួរដែរអញ្ចឹងអាចជួងប្រហែលជានឹងត្រូវរំលឹកខែទៀតប៉ុន្តែជាការពិតអញ្ញាក៏ខែក៏ជាសិទ្ធិដាក់ដែរប្រហមអញ្ញាទៅខែក៏បានជួបប្រជុំអីជាកចំពោះហើយដែរកព្វណ្ណបញ្ហានេះបាទសូមជួយអានសូមបញ្ជាក់មួយសន្ទួរបើអីទេកត់ជួយគាត់ការតាមពិតទៅក្រសួងមានថាវិការសម្រាប់ផ្ដល់ជូនម៉ែអីទេបាទពូថាសូម្បីតែប្រឡងក៏ត្រូវតែមានថាវិការសម្រាប់នេះដែរហើយចំពោះឆ្នាំថ្មីយើងមិនទាន់ដឹងថាមានថាវិការបានថាវិការមកតែនឹងកំពុងតែពិសារក្នុងសង្កេតហើយឆែកសង្ឃឹមថាប៉ុន្តែអតិភិបមិនចង់ជាអតិភិបបាទថាវិការដែលយើងនឹងកោតអតិភិបគឺថាវិការសម្រាប់ពីគាត់មកគុំចឹងក្រសួងក៏ធ្វើបន្តែតម្រូវការក្នុងការផ្ដល់ថាដល់មេម៉ែឪដល់កូនស្រីចឹងវាមានតម្រូវការប៉ុន្តែយើងយល់ថា
បើសិនយើងចាយយើងប្រាក់ពីវត្តគ្រូនោះប្រសិទ្ធភាពរបស់ការរៀនការបង្រៀនមានប្រសិទ្ធភាពជាងបាទតាមគិតចាយវិញដូចគ្នាប៉ុន្តែចាយខ្វះមានប្រសិទ្ធភាពជាងចាយខ្វះបាទបាទសូមជម្រាបសួរដល់មួយសំណួរទៀតពាក់ព័ន្ធជាមួយនឹងថ្ងៃប្រឡងតែម្ដងដែលខ្ញុំបានសង្កេតឃើញថាយុវជនដែលគាត់បានចូលប្រឡងគាត់បានលើកឡើងថាការរឹតបន្តឹងគឺជាទូទៅគឺក្រសួងរឹតបន្តឹងតែថ្ងៃដំបូងតែម្ដងប៉ុន្តែថ្ងៃទី2ហាក់មិនសូវមានភាពតឹងបាទន័យថាវារៀបតើអ្វីជាការឆ្លើយតបទៅនឹងបញ្ញាដល់បាទមិនអាចថាថ្ងៃទី1ទេទី1គឺថាវិន័យបាទវិន័យដូចខ្ញុំនិយាយអញ្ចឹងគឺទាំងកាលពីថ្ងៃហ្នឹងបាទវិន័យនៃបាទពីថ្ងៃហើយទី2រដ្ឋបន្ទាំងក៏និយាយចំនិយាយថាមិនអាចបើកមើលទេតាមពិតបាទអបងមើលអញ្ចឹងគឺទាំងថ្ងៃទី1ទាំងថ្ងៃទី2គឺថាវាអនុវត្តដូចគ្នាបាទដល់ឡាយក៏ក្រសួងបណ្ដាបានទទួលនៅតាមពីបន្ទឹងថាថ្ងៃទី1អបងក៏មិនអាចបើកមើលថ្ងៃទី2អាចបើកមើលដែរអត់តែទេអីពីព្រោះអ្នកបើសិនជាបញ្ហានេះតែសបាយការពីមន្ត្រីអប់រំអាចថាវាចឹងដែរតែតាមពិតមានអ្នកសង្កេតការណ៍ទៀតបាទអញ្ចឹងបើសិនជារឿងនោះវាចឹងមែនខ្ញុំជឿថាអ្នកសង្កេតការណ៍គេមិនសុខចិត្តទេអញ្ចឹងសង្កេតការណ៍រាប់ពាន់អ្នកបោះតាមក៏ដូចជាផ្ដល់នូវពីបន្ទឹងមកអញ្ចឹងដែលយើងខ្វល់ខ្វាយគេថាអញ្ចឹងហើយបាននិយាយអត់មានអ្នកសង្កេតការណ៍បាទអញ្ចឹងហើយខ្ញុំជឿអ្នកសង្កេតការណ៍ដែរបាទអ្នកសង្កេតការណ៍គឺគាត់អ្នកខ្លះគាត់ចំណាយដោយខ្លួនឯងទៅមើលនឹងអញ្ចឹងខ្ញុំថាគាត់ទៅខំទៅដល់ណាទៅដល់គាត់ណាក់រៀងដោយរៀងបាត់ដំបងស្អាប់តែគាត់អត់ទៅមើលអញ្ចឹងគេថាប្រហែលជាព័ត៌មាននេះមិនដឹងថាពិតឬក៏ពិតទេប៉ុន្តែបាទសូមគោរពអាយដាមបាទបងប្អូនមកពីទូទៅហងមីឈ្មោះចំណូលបាទអាយដាមចង់និយាយសួរអាយដាមថាជាមួយនឹងវិធានការដែលអារម្មណ៍លើកឡើងពីបានបានហើយជាមួយនឹងបទបញ្ញត្តិទាំងពីរទាំងបុគ្គលិកអប់រំហើយនឹងសិស្សតើហេតុអីបានជាក្រសួងលើកឡើងដល់ពេលនេះតើបទបញ្ញត្តិទាំងពីរបទបញ្ញត្តិទាំងបុគ្គលិកអប់រំហើយនឹងសិស្សហ្នឹងវារួមចំណែកក្នុងចំណែកទ្រង់ពេលប្រឡងពេលប្រសិទ្ធភាពរបស់ណាដែរណាហើយយើងធ្លាប់ជួបប្រទះការបំពុតឬក៏បញ្ហាដែលយើងជួបប្រទះនៅបទបញ្ញត្តិដែលយើងធ្វើកន្លងមកមានក្នុងការណែអីខ្លះបាទបាទហើយដល់មួយសំណួរទៀតទីក្រៅតិចបាទធ្លាប់មានឮថាប្រទេសជប៉ុនហ្នឹងនឹងក្រុមយោមុខវិជ្ជាឬក៏មុខជំនាញសូត្រខ្មែរយើងហ្នឹងទៅរៀនសិក្សាទី3គេនៅប្រទេសជប៉ុនតើអាយដល់ធ្លាប់បានដឹងរឿងនេះបាទហើយបើសិនជាមានមែនតើវានឹងផ្ដល់ប្រយោជន៍អីសម្រាប់កម្ពុជាហើយអាយដល់យល់ឃើញមិនដែរចំពោះមុខវិជ្ជារបស់ជប៉ុនក្រុមយោទៅមានបាទបាទបាទចំពោះទី1គឺបទបញ្ញត្តិពិតបទបញ្ញត្តិនេះគឺយើងដាក់ចេញតាំងពីឆ្នាំទៅមែនបាទដាក់ចេញពីឆ្នាំទៅយើងរៀបចំតាំងពីពីមុនក៏មានបទបញ្ញត្តិរួចហើយគឺយើងពិនិត្យឡើងវិញបទបញ្ញត្តិខ្លះយើងពិនិត្យឡើងវិញបទបញ្ញត្តិខ្លះគឺថាយើងរៀបចំថ្មីបាទអញ្ចឹងគឺយើងបានគឺថារៀបចំនិងតាមអនុវត្តតាំងពីពេលប្រឡងពីមុនដែរមែនប៉ុន្តែពេលនេះគឺគាត់យើងចប់បញ្ញាស្មារតីទេបញ្ញាឲ្យច្បាស់បើមិនឲ្យថានេះតាមពិតគឺថាសិស្សគឺត្រូវដឹងហើយប៉ុន្តែយើងចប់បញ្ញាស្មារតីភាសាទៀតជាពិសេសមុនពេលប្រឡងនេះបាទអញ្ចឹងមូលហេតុអីបានយើងធ្វើមុនពេលប្រឡងគឺយើងគិតទៅថ្ងៃនេះថ្ងៃទី14ដែលប្រឡងថ្ងៃ10ថ្ងៃទេគឺថាកុំឲ្យឆាប់ខ្លួនភ្លេចបាទ10ថ្ងៃយើងអត់ភ្លេចទេ
ព្រោះយើងឃើញយូរពេកបាទមុនយូរពេកផ្លាយតែយូរទៅភ្លេចបាទអញ្ចឹងបាទបាត់ថ្ងៃនេះគឺថារំលឹកសារសារឡើងវិញតាមទឹកបទបញ្ញត្តិនេះមានជាធម្មមានតាំងតែពីឆ្នាំទៅម៉េចហើយមុននឹងទៀតក៏ក៏មានដែរបើគាត់ថាការអនុវត្តវាបានតែស្រងបាទនេះជាពុជាជាទី1ហើយយើងចង់នឹងធ្វើម៉េចឲ្យសិស្សបានបញ្ញាស្មារតីស្ទឹកសិស្សទាំងបុគ្គលអប់រំចំណុចទី2ចំពោះមុខវិជ្ជាសូត្រខ្មែរតាមពិតខ្ញុំមិនដឹងថានេះគឺថាប្រហែលជារបៀបធ្វើសូត្របាទរៀនសូត្រខ្មែរហ្នឹងវាតាំងតែរបៀបថាចំទៅកលនៀនបាទរបៀបចំទៅកលនៀនហើយរបៀបថាយកដាំដាំតាមបាទមកនឹងឲ្យទៅកលនៀនស៊ីហើយរបៀបថាឲ្យធ្វើសបុកហើយបន្ទាប់មកក៏របៀបវត្តវិទៅរហូតដល់ទៅពេលការដាក់ពណ៌ឲ្យទៀតបាទសូត្រនឹងដាក់ពណ៌ដាក់ពណ៌ឲ្យត្បាញអញ្ចឹងចំពោះពណ៌សូត្រខ្មែរវិញនឹងស្រាប់ហើយគឺវាពណ៌ធម្មជាតិអញ្ចឹងខាងជប៉ុនគឺគេយកចិត្តទុកដាក់តែចំពោះខ្ញុំធ្លាប់ឃើញនៅក្នុងតាមទីពិសោធន៍ផ្សេងៗដែលមានអ្នកឯកទេសជប៉ុនចូលរួមទៅគេយកចិត្តដាក់នឹងការប្រើប្រាស់ពណ៌ធម្មជាតិបាទដូចយើងប្រឧទាហរណ៍ថាបើមានបាទបើមានទៅវាចេញពណ៌រលឿងអញ្ចឹងបាទអញ្ចឹងក៏វាប្រើសូត្រខ្មែរគឺប្រើពណ៌ធម្មជាតិក៏រះក៏ស្អីស្អីអញ្ចឹងជាពណ៌ធម្មជាតិដែលគេថាតែធ្វើគុណភាពសូត្រហ្នឹងវាល្អហើយវាមានភាពហៅថាពិសេសបាទហើយខ្ញុំក៏មិនដឹងថាគេយកមុខវិជ្ជានេះទៅបង្រៀនទី3ដែរមិនថាធម្មតាគឺក៏ជាថាតាជាបច្ចេកទេសមួយក៏ដូចជាកថាប្របីនេះផងដែររបៀបធ្វើសូត្រហ្នឹងបាទហើយពីទី1ទៅទី1គឺខុសគ្នារបៀបធ្វើសូត្របាទហើយជាពិសេសទៀតគឺធ្វើសូត្រដល់គឺឈានទៅដល់ធ្វើសូត្រតាមយុគសាកម្មអញ្ចឹងគេតែងតែរសារនៅទៅថាពេលនេះធ្វើសូត្រតាមរបៀបរបស់ពេលនេះនេះវាជាសកលដើម្បីងាយស្រួលបងហើយក៏វាមិនប៉ះពាល់ទៅដល់សុខភាពរបស់នោះសំខាន់ណាស់បាទគេថាអត់ក៏ជាគីមីវាថាអត់ប៉ះពាល់ដល់សុខភាពនឹងហើយវាមានជារបៀបផងអញ្ចឹងក៏យើងក៏មានការសម្រាប់សបាយគេដែរដែលបានផ្សព្វផ្សាយចំពោះប្រពៃណីវប្បធម៌កម្ពុជាទៅប្រទេសហើយដល់ចង់បានថាអត់ទាន់មានកិច្ចសហការមួយក្រសួងអប់រំអញ្ចឹងបាទខ្ញុំថាបញ្ហានេះមិនចាំបាច់មានកិច្ចសហការទេព្រោះគាត់តែជាចំណេះដឹងចូលយើងទៅរៀនពីគេរៀនពីយើងអញ្ចឹងបាទហើយដល់ដល់កាលនេះតែកាលនេះបបញ្ញត្តិដែលបានគឺថាបន្តែពេលនោះគឺថាយើងដល់ឆ្លាឆ្នាំទី1ក៏មកកាត់ការអនុវត្តតាំងតែវាណែឲ្យធ្លាក់ប៉ុន្តែมันឈានទៅដល់ហៅថាចំណាត់ការទៅដល់តុលាការទេបាទអញ្ចឹងក្នុងឆ្នាំទី1ខ្ញុំចង់បញ្ជាក់នេះគឺថាមានករណីដែរករណីប្រហែលជា5 6ពាក់ព័ន្ធទៅនឹងការប្រឡងជំនួសពាក់ព័ន្ធនឹងការប្រមូលលុយអញ្ចឹងប៉ុន្តែដោយសារឆ្នាំទី1គឺអត់មានលក្ខឈានមកតុលាការទេបាទក៏ប៉ុន្តែមានន័យថាសិស្សដែលប្រព្រឹត្តបទល្មើសគឺអត់ធ្លាក់បាទប៉ុន្តែករណីនេះគឺថាអត់មានឈានទៅដល់តុលាការទេអាចនឹងបានមកពីសន្និសីទរបស់ CIA នេះចង់ស្វែងតាមទៅសម្ពោធពាក់ព័ន្ធទៅនឹងតុលាការដែលឯកឧត្តមបានលើកឡើងមានតុលាការទៅលើសិស្សនិង
គ្រូលោកជាអរិយដែលឡាយតើគាត់ឃើញថាមានការដាក់តម្រកម្មប្រសិនបើសមាជិកផ្សេងដែលគាត់មកពីអង្គភាពខាងធ្វើពុកលួយមកពីខាងសហព័ន្ធយុវជនកម្ពុជាឬក៏មកពីផ្សេងផ្សេងទៀតថាតើបើគាត់ប្រព្រឹត្តនៅទូកំហុសតើគាត់ទទួលនៅកម្មនៃដែរបាទចឹងយើងឃើញថាមានបទបញ្ញត្តិសម្រាប់ជនជាតិសិស្សមានបទបញ្ញត្តិសិស្សមន្ត្រីអប់រំថាតើមន្ត្រីផ្សេងទៀតចាំមានទស្សនកម្មទៅអញ្ចឹងនៅក្នុងបទបញ្ញត្តិរបស់ក្រសួងអប់រំក៏បានចែងដែរបាទខ្ញុំសូមមានមើលថាយើងបានចែងថាបើតើអ្វីដែលយើងក៏ដាក់នឹងប្រាប់ដែរដល់មន្ត្រីយើងថានៅក្នុងនេះនឹងថាការបំមើលការបន្លំក្នុងប្រឡងអញ្ចឹងមានក្នុងច្បាប់អប់រំបាទច្បាប់អប់រំនឹងមានន័យថាការអនុវត្តមិនមែនតែសម្រាប់តែមន្ត្រីអប់រំទេគឺការអនុវត្តគឺចំពោះតំណាងរបស់ឲ្យតែរំលោភច្បាប់បាទអញ្ចឹងឧទាហរណ៍ប្រឡងជំនួយឯងក៏មាននៅក្នុងច្បាប់អប់រំបាទទៅទៅនោះឧទាហរណ៍ថាបាត់ប៉ះពាល់ដល់អាកម្មវិជ្ជាជីវៈមានក្នុងក្រមព្រហ្មទណ្ឌបាទក្នុងលោកអំណាចមានក្នុងច្បាប់ស្តីពីការប្រឆាំងអំពើពុករលួយបាទស៊ីចំណូលគឺថាមាននៅក្នុងក្រមព្រហ្មទណ្ឌបាទសុខបានគឺនៅក្នុងក្រមព្រហ្មទណ្ឌអញ្ចឹងណាបើមន្ត្រីផ្សេងទៀតបាទខ្ញុំអត់និយាយថាពីណាពីណាទេបើបុគ្គលណាក៏ដោយដែលបាទប្រព្រឹត្តទៅលើច្បាប់បាទធ្វើបន្តែមិនបានចែងនៅក្នុងបទបញ្ញត្តិរបស់ដែលអក្រណវត្តចំពោះបេតិជនក្តីចំពោះមន្ត្រីបុគ្គលរួមក្តីក៏ត្រូវតែអាចនិយាយទៅបានដែរគឺព្រោះច្បាប់តែម្ដងហើយអ្នកដែលអនុវត្តគឺមន្ត្រីមានសមត្ថកិច្ចមានន័យថាត្រូវមានទីបំដឹងហើយត្រូវតែតាមចិត្តទីកលាការបាទទីកលាការអញ្ចឹងគឺថាណាដោយបាទខ្ញុំមិននិយាយអង្គតាអង្គភាពទេថាបុគ្គលណាក៏ដោយបម្រើអង្គភាពណាក៏ដោយគឺត្រូវតែបើសិនជាប្រព្រឹត្តបទល្មើសគឺត្រូវតែទទួលទោសទៅតាមច្បាប់ប៉ុន្តែមិនមែនជាសមត្ថកិច្ចរបស់ក្រសួងអប់រំទេក្រសួងអប់រំមិនមែនជាខាងខាងតុលាការទេមិនមែនអញ្ចឹងក្រសួងអប់រំមិនអាចថាមិនអាចនេះទេប៉ុន្តែចំពោះមន្ត្រីរបស់ខ្លួនចំពោះបេតិជនគឺតែយើងអាចមានអតតតផ្នែកនៃបាទអញ្ចឹងយើងផ្ដោតតែទូទាត់ផ្នែកនៃទេតម្លៃចំពោះទូទាត់តាមច្បាប់ដែលបញ្ចែងក្នុងច្បាប់អប់រំក្តីក្រមព្រហ្មទណ្ឌក្តីក៏ច្បាប់ប្រជាជនពលរដ្ឋក្តីគឺថាយ៉ាងធម្មតាសមាគមនឹងដាក់ចេញនឹងទីកានបាទហើយដល់សូមមួយសំណួរគឺបន្តិចនេះខាងក្រៅបន្តិចទៀតទៅនឹងសក្តីណែនាំរបស់អាយតោខាងគណៈបច្ចុប្បន្នហ្នឹងគេបានចេញសេចក្តីថ្លែងការណ៍មួយទាក់ទងនឹងសេចក្តីប្រកាសរបស់អាយតោហ្នឹងថាបានបំបាត់សិទ្ធិនៅការចូលរួមរបស់យុវជនហើយនឹងរបស់យុវជនតាមសាលាហ្នឹងតើអាចឲ្យអាយតោគូពិចារណាឡើងវិញនៅសេចក្តីណែនាំហ្នឹងតើអាយតោយល់យ៉ាងណាដែរបាទតើពិតអ្វីដែលខ្ញុំលើកឡើងនេះគឺមានចែងក្នុងច្បាប់បាទអញ្ចឹងទី1បាទសិនជាចង់កែប្រែសូមឲ្យអ្នកបកមូលដ្ឋានបាទស្ថាបសុខាភិបាលកែច្បាប់ទៅក្រសួងអប់រំមិនមែនមិនមែនជាស្ថាប័នដែលចង់ច្បាប់ទេគាត់អនុវត្តច្បាប់ទេអញ្ចឹងអ្វីដែលមានក្នុងច្បាប់យើងគាត់ទៅប្រាប់ថាគ្រូវាគាត់ទៅបង្រៀនគាត់មិនអាចបង្រៀនជាបាយទេបាទបើសិនជានិយាយអញ្ចឹងថាបិទសិទ្ធ
បាទមានន័យថាម៉េចមានន័យថាយើងចង់ឲ្យទៅបង្រៀននយោបាយហ្នឹងនៅក្នុងសាលារៀនអ្វីដែលយើងចង់បានអនុវត្តគឺអនុវត្តច្បាប់អញ្ចឹងខ្ញុំយល់ឃើញថាជានីតិវិធីបាទត្រាប់បាក់ណាក៏ដោយបាទសូមទៅគូក្រសួងអប់រំមិនមែនជាស្ថាប័នដែលបញ្ញាដែរមិនមែនតែធ្វើច្បាប់ទេគឺអ្នកអនុវត្តច្បាប់យើងអនុវត្តមានតែ3ដែលមានចែងច្បាប់ទេអញ្ចឹងបញ្ហានេះវាមានតែក្នុងច្បាប់គេក៏ចែងថាដែរគ្រូទៅបង្រៀនមិនទៅបង្រៀនសិននយោបាយទេបាទមាននយោបាយទេបង្រៀនតែតែបង្រៀនតែមិនប៉ះពាល់នយោបាយតែប៉ុណ្ណឹងដែរបាទហើយបើសិនជាអនុវត្តចឹងវិញតើពេលយើងអនុវត្តទៅទៅថានេះព្រោះអីព្រោះយើងចង់ឲ្យចង់ឲ្យស្ថាប័នហ្នឹងវាឯករាជ្យបាទតើមានន័យថាគ្រូគាត់ពេលបង្រៀនឲ្យគាត់មានហើយឯករាជ្យឲ្យមានថាតាភាក្រឹតបាទហើយមិនត្រូវធ្វើឲ្យប៉ះពាល់ទៅដល់ការរៀនការបង្រៀនទេគុណភាពសិក្សាបើមិនចឹងគ្រូអត់ទៅបង្រៀនសិស្សគាត់ទៅយករឿងស្អីស្អីមកនេះវិញមិនមែនជាចឹងច្រឡំមកពីហើយថាសិទ្ធិគឺការពុទ្ធតាសិទ្ធិក្នុងការបញ្ចេញមតិសិទ្ធិសេរីភាពមួយទៀតគឺការបង្រៀនក៏ជាការសិទ្ធិដែរមិនចឹងការអប់រំជាសិទ្ធិមួយសិទ្ធិហ្នឹងធំជាងសិទ្ធិមនុស្សទៀតមានន័យថាបើសិស្សនឹងអត់ចេះបងហ្នឹងបើគាត់ជុលពីសិទ្ធិក៏បានអត់មិនចឹងទីមួយត្រូវបង្រៀនសិស្សឲ្យចេះសិនឲ្យចេះគិតសិនតែពេលគាត់ចេះគិតហើយគាត់អាចអនុវត្តសិទ្ធិមនុស្សផ្សេងៗទៀតបានហើយជាងនៅពេលដែលគាត់មិនទាន់ទៅចេះគិតផងយើងឲ្យគាត់នេះមិនបានអញ្ចឹងតែការអប់រំគឺជាសិទ្ធិមួយជាសិទ្ធិរបស់សិស្សហ្នឹងហើយដែលសំខាន់ទៅទៀតហ្នឹងគឺសិទ្ធិហ្នឹងគឺអនុញ្ញាតឲ្យនៅពេលដែលសិស្សគាត់ចេះដឹងអនុវត្តនៅសិទ្ធិផ្សេងៗទៀតក៏បានដែរមិនដែលនៅពេលសិស្សដែលអត់ចេះអនុវត្តសិទ្ធិបានមិនចឹងបាទនេះជាចំណុចមួយគឺថាច្បាប់ចែកថាមិនត្រូវធ្វើឲ្យប៉ះពាល់ទៅដល់ការរៀនសូត្ររបស់សិស្សទេបាទគឺការរៀនសាលាមិនមែនជាសង្រៀននយោបាយទេបាទហើយត្រូវនេះចែកក្នុងច្បាប់ហើយមិនមែនតែកម្ពុជាមានច្បាប់នោះចង់និយាយថាអញ្ចឹងណាប្រទេសផ្សេងទៀតក៏មានច្បាប់ដូចគ្នាដែរគឺការញែករវាងសាលានិងសាសនាគឺឲ្យចូលគ្នាទេការញែករវាងសាលានិងនយោបាយមិនឲ្យយកនយោបាយមកប្រឡប់ក្នុងសាលាទេពេលរៀនខ្ញុំចង់និយាយពេលបង្រៀនសិស្សបាទពេលបង្រៀនសិស្សខ្ញុំចង់ឲ្យមានថាតោតទៅមានការរៀនការបង្រៀនហើយឲ្យមានថាមិនឲ្យគ្រូហ្នឹងគឺគាត់ជាសកម្មជនផងជាគ្រូផងទេតែបង្រៀនពេលគាត់បង្រៀនសិស្សគឺទៅផ្ដោតទៅលើការបង្រៀនតែឡងខ្ញុំឈ្មោះសែលខ្លួនជាមកពីវិសុវីអូឌីក៏តើតោះបញ្ហាដែរចង់សួរឯកឧត្តមថាប្រសិនបើមានករណីដែរខាងគ្រូក៏សិស្សក៏នាំគ្នាធ្វើសកម្មភាពនយោបាយនៅក្នុងស្ថានសិក្សាតើតើការសួរអប់រំនេះក៏មានវិធានការដែលការគ្រប់គ្រងបែបនេះដែរខ្ញុំចង់និយាយពីផ្លាស់ច្បាប់ចឹងសូមកុំច្រឡំថាតើស្អីទៅសកម្មភាពនយោបាយដើម្បីតែមានចែងនៅក្នុងការច្បាប់អប់រំយើងអាចធ្វើលើសពីច្បាប់ទេបាទចឹងខ្ញុំចង់និយាយពីច្បាប់អប់រំបន្តិចចឹងសង្ខេបថាខ្ញុំនិយាយតែខ្លីទេនិយាយសង្ខេបថានៅពេលទៅបង្រៀនมันអាចយ
យករឿងនយោបាយមកប្រំប្រងជាមួយការបង្រៀនសិស្សនេះតោះបាទដល់ហើយគ្រូបើសិនជាគាត់ជាបុគ្គលគាត់លែងជាគ្រូគាត់អាចចូលថាគាត់ត្រូវឬក៏សិស្សម្នាក់អញ្ចឹងតាមមតិតែលើកឡើងក៏អត់ជុលទេបើក៏អត់ជុលនៅនៅច្បាប់ពេលនេះណាសមាជិកសង្គមស៊ីវិលដែលចូលសង្កេតការក្នុងពេលឡងហ្នឹងអាចមានតាមបញ្ជាក់បានទេថាតើមានចំនួនប្រមាណនេះហើយគ្រប់មានគ្រប់ចំនួនទាំង150មណ្ឌលនៅតែទេហើយក្នុងមួយមណ្ឌលគឺជាមជ្ឈមមានប្រមាណនេះហើយខ្ញុំមិនទាន់បានទទួលព័ត៌មានពីអង្គភាពឆ្នាំទៅគាត់ជួយជីវពតតាមមានតែបាទផងទៅតាមព័ត៌មានក្រៅព្រឹកកាន់5,635អ្នកបាទមិនហើយការបែងចែកវាអត់ស្មើគ្នាទេបាទបែងចែកគឺថាទៅតាមគោលទៅតាមខេត្តផ្សេងផ្សេងខេត្តឆ្ងាយឆ្ងាយបាទបាទនៅថ្ងៃទី19បាទថ្ងៃ19នឹងសកស្ាយពីជំនួនហ្នឹងអញ្ចឹងខ្ញុំនឹងមកធ្វើអធិប្បាយទេគោលជំនួននេះក៏មិនជំនួនបើកាដែរបាទប៉ុន្តែគាត់ថាបើគាត់ថា5000ហ្នឹងវាទៅកើនឡើងច្រើនជាងឆ្នាំមុនបាទបាទហើយដល់ខ្ញុំធ្វើមកពីខេត្តខេត្តថ្មីណាបើតន្ទងរឿងបច្ចុប្បន្ននេះក៏ការបោះប្រឡប់វិញថ្ងៃ24នោះតើមានការទេគ្រូមានបញ្ចុះពីតារាមួយនឹងតារាមួយពីខែមួយខែមួយនេះគឺរបស់ឆ្នាំហើយចំនួនតម្លៃដែលគ្រូបានទទួលក្នុងមួយថ្ងៃបានប្រហែលបាទទី1គឺតាំងពីឆ្នាំទៅហ្នឹងគឺថាយើងមិនឲ្យទេគឺនៅក្នុងខែតែម្ដងគឺថាមិនមូលហេតុអីគឺថាទី1ទៅពេលដែលយើងផ្ទេរខែមួយខែមួយហ្នឹងឲ្យគ្រូទៅថ្លៃពីនេះថាបើសិនជានៅក្នុងខែបើស្នាក់នៅវាផ្ទះខ្លួនឯងខ្លួនឯងវាអត់ថ្លៃទេប៉ុន្តែទៅលើខែផ្សេងគឺត្រូវបង់ថ្លៃយើងចង់កាត់បន្ថយចំណាយនៅទី2គឺថាឆ្នាំទៅថាយើងតម្លើងមួយជា2បាទចំណូលមានន័យថាប្រាក់សកលមួយជា2បាទអញ្ចឹងទៅតាមនេះហ្នឹងវាថាវាអត់ស្មើគ្នាទេវាការបំផំហ្នឹងតែប៉ុន្តែជាមជ្ឈុំហ្នឹងវាក្នុងគឺថាបើនិយាយពីយើងក៏អាចចំណាយបានទៅទៀតដោយសារតែទៅតាមប្រភេទទៅកម្រិតបាទទៅតាមកម្រិតហ្នឹងអញ្ចឹងប៉ុន្តែជារួមគឺប្រព័ន្ធនៅយុគផងដែរបងឯងដល់យុគអញ្ចឹងខ្ញុំអានមកទៅប្រហុសថោកណាស់យុគទាំងប្រទេសធ្វើការ8ថ្ងៃបាទទៅការ8ថ្ងៃទាំងប្រទេសបានហើយទីមលៀនរៀលមលៀនរៀលមានន័យថាមិនទៅការ8ថ្ងៃនឹងពោកគេដំណើរគេណាមើលថាទៅខេត្តទៅអីបាក់ទៅរតនគិរីច្រើនណាមលៀនរៀលហើយ8ថ្ងៃមកមកហើយបើសិនជាឧទាហរណ៍ថាយករកនឹងគាត់នៅក្នុងបន្ទប់ជាងរឿងគ្រូអាទី10 11ហើយសម្រាប់ពុកវិជាគ្រប់ពុកវិជាបន្តែចំពោះថ្នាក់ទី12យើងរើសម្រាប់ទៅគ្រូណាដែលមិនមែនបង្រៀនពុកវិជាតែប្រឡងទេបាទអត់បាក់ណាពុកវិជាទាំង7មុខទេបាទបន្តែនៅរះគឺគ្រូឬមួយក៏បុគ្គលិកនៅមន្ទីរការិយាល័យក្រុងស្រុកឬក៏ទីចាត់ការរបស់វិទ្យាល័យបន្តែសំខាន់បំផុតគឺមនុស្សដែលគឺថាគាត់មិនធ្លាប់មានបញ្ហា
ជនទាំងអស់តើមានការគ្រប់គ្រងនិងឯកភាពទេចំពោះការរឹតបន្តឹងការប្រឡងនេះឥឡូវដោយសារតែនៅតាមសកលវិទ្យាល័យមួយចំនួនគាត់មានការព្រួយបារម្ភដែរដោយសារតែសិស្សនឹងវាបាត់ភាគរយច្រើនអញ្ចឹងយើងត្រូវគិតនឹងធំបាទគិតនឹងធំបាទយើងមើលអប់រំគិតតែពីរឿងប្រយោជន៍លុយកាក់អានឹងអាចមានបញ្ហាបើគិតតែលុយកាក់ណាពួកអីព្រោះថាអ្វីដែលយើងចង់ធ្វើយើងគិតថាតើការប្រឡងនឹងឬយើងចង់ឲ្យសិស្សចេះឬមួយក៏យើងមានសិស្សចង់សិស្សចេះឬមួយក៏សិស្សចង់ឲ្យជាប់មិនអត់ចេះបាទអញ្ចឹងណាឬជារឿងមួយធំតែត្រូវការបាត់ទៅដោះស្រាយតែពីការទទួលបន្ទើចំពោះប្រទេសជាតិទៀតអញ្ចឹងបើយើងចង់ឲ្យសិស្សអនាគតសិស្សយើងចេះប្រទេសយើងអភិវឌ្ឍហើយនិយាយចាំនឹងចង់ឲ្យប្រទេសកម្ពុជាណាអភិវឌ្ឍដោយសន្តិភាពអញ្ចឹងណាសុខសប្បាយអញ្ចឹងប៉ុន្តែអត់ចង់ឲ្យសិស្សចេះមានន័យថាឲ្យច្រឡំបានមើលអញ្ចឹងវាតើហូរទេបាទសន្តិភាពគឺធ្វើ30ឆ្នាំដើម្បីឈានទៅដល់ការអភិវឌ្ឍអញ្ចឹងបើយើងចង់ឲ្យដូចសិង្ហបុរីដូចប្រទេសគេដែលចម្រើនជឿនលឿនតទៅយើងប្រឹងវិស័យអប់រំអញ្ចឹងបើយើងគិតថាឯងខ្លាចសាលានេះខំសាលានោះខំអានឹងយើងមកទីនឹងច្បាប់អប់រំតែយើងមើលច្បាប់ទៅវិញយើងចូលគោលការណ៍ច្បាប់បាទគោលការណ៍ច្បាប់គឺត្រូវតែគោរពដែរអញ្ចឹងសាលានឹងគាត់ត្រូវតែគោរពច្បាប់ដែរបាទសាលានឹងអាចនឹងជាគ្រឹះសាស្ត្រសិក្សាក៏គាត់ត្រូវគោរពច្បាប់ដែរក៏អាចទៅនេះអញ្ចឹងគឺគាត់ត្រូវចូលរួមចំណែកក្នុងការអនុវត្តច្បាប់ធានាបានការអប់រំប្រកបដោយគុណភាពមានន័យថាតែពេលគាត់យកលុយពីគេគាត់ទៅផ្តល់សេវាគុណភាពហើយអញ្ចឹងបើសិស្សតែប្រឡងនឹងគាត់អត់ចេះប្រឡងនឹងអញ្ចឹងទៅរៀន3ឆ្នាំទៀតចេញមកគាត់អត់ចេះនឹងអញ្ចឹងមិនមែនថាអត់ចេះហើយចូល3ឆ្នាំជប់វិញទៅចេះបើសិនធ្វើចេះបានស្រួលមែនតើបើមិនចាំបាច់រៀនទេពីក្រោយមកចាំតែចូលវិញខ្ញុំជឿថាតាមគ្រឹះសាសាតែគសួរតាមមានកិច្ចការដើម្បីជួយពីការអភិវឌ្ឍប្រទេសពីគុណភាពនៃធនធានមនុស្សបាទចក្រុងករណីដែលមានសកលវិទ្យាល័យច្រើនត្រូវបិទទ្វារសម្រាប់គសួរតើនឹងមានដំណោះស្រាយទៅមុខទៀតដល់សម្រាប់ផ្នែកមុខដែលករណីដែលសាលារបស់គាត់សិស្សតិចហើយគាត់មិនទទួលបាននៅប្រាក់ចំណូលសម្រាប់សាលារបស់គាត់គសួរតាមបិទគសួរមានកិច្ចទឹកជួមតែម្ដងបាទតើកម្ពុជាអាចចូលរួមចំណែកក្នុងការអនុវត្តគោលនយោបាយរបស់ប្រទេសបាបានបាទតើកម្ពុជាអាចតេទៀងអ្នកវិនិយោគមកដាក់ទុននៅកម្ពុជាបានអត់យើងទាំងអស់គ្នាចេះចង់ឲ្យតម្លាភាពខែមិនចឹងទេបាទគ្រូក៏ចង់តម្លាភាពខែកម្មករក៏ចង់តម្លាភាពខែអញ្ចឹងមានន័យថាយើងត្រូវបង្កើតការងារថ្មីទេបាទយើងធ្វើការការងារដើម្បីឲ្យប្រជាជនកម្ពុជាបាទអញ្ចឹងបើសិនជាយើងអត់មានអ្នកជំនាញការធ្វើតើបានការងារថ្មីណាមកអញ្ចឹងអត់មានការងារថ្មីតើបានតែខែណាបើបាទអញ្ចឹងវាទៅជាសន្យាខ្ចោលហើយតែយើងក្រសួងគឺជារួមតជារដ្ឋាភិបាលមិនអនុញ្ញាតឲ្យមានការសន្យាគេថាអត់មានអនុវត្តទេអញ្ចឹងបើយើងកត់កំពុងបែងបដិសុខភាពមនុស្សដើម្បីធ្វើម៉េចបាទតេទីនឹងវិនិយោគក៏ដាក់ទុនឲ្យតែអាចបង្កើតការងារបានក្នុងប្រជាជនកម្ពុជាអាយដមគេថាអាយដមកែមួយឆ្នាំតែរួមក្នុង
ពីឆ្នាំទៅដល់ល្អផ្លាស់ពីគ្រប់ត្រូវប៉ុន្តែយើងទៅទៅនោះចេះថាការកែតម្រូវតែក្នុងតាបាឌុកទៅខាងខាងក្រោមរបស់ធម្មតាពី10ឆ្នាំបើយើងទៅខែខាងលើតាក្រោមមានអត់មានកែទៅមិនដល់យើងមកតាមតែពិតទៅមកពីប្រហែលជាមកពីរឿងកែពីក្រុមនោះបានចុះផ្សាយទៅពិតក្នុងយ៉ាងទី2ឆ្នាំនោះទៅជើទៅបាទទៅជើតាំងពីឧបមាតូចទីដីតាំងពីខំឯងទីបានគាត់ថាគឺមិនបានថាចុះផ្សាយបានទូលំទូលាយព្រោះអីព្រោះអ្នកអានគឺក៏ប្រហែលជាមិនសូវចូលចិត្តអានដែរតែពិតឯកសារមាននៅក្នុងតំព័ររបស់ក្រសួងយើងដាក់ជាផែនការសកម្មភាពយើងទៅធ្វើរបស់សកម្មភាពអីប៉ុន្តែដោយសារវាឯកសារច្រើនពេកមួយក៏វាមិនសូវចាប់អារម្មណ៍តែទៀងអ្នកអានអញ្ចឹងមិនសូវបានសុខស្រួលទៅលើទៅលីណាចាអត់ស្គាល់ចាំអត់ទៅអត់ទៀតណាបាទជំរាបសួរអីដល់យើងចាញ់នេះមកពីជាតិចង់សួរអីដល់មកសួរប្រសិនបើនៅគឺផ្នែកប្រឡងមានការបែកធាវិសាតើក្រសួងវិទ្យាសាស្ត្រយ៉ាងណាបាទទី1គឺយើងចំណាត់ការយើងគឺធ្វើមកបែកធាហើយសំខាន់បំផាព្រោះគឺបែកចឹងគឺថាដើម្បីធ្វើមិនដើម្បីបែកធាវិសាគឺយើងធ្វើតាំងពីឆ្នាំទៅទី1គឺថាយើងកាត់បន្ថយឱកាសក្នុងការបែកធាបាទមានន័យថាអ្នកដែលរៀបចំប្រធានវិសាហ្នឹងគឺមិនមានគ្រាច្រើនទេបាទវានិតិបាទអញ្ចឹងទៅយើងកាត់បន្ថយឱកាសការបែកធ្លាយមានការទទួលខុសត្រូវបាទមានន័យថាមូលហេតុនេះមិនបែកធ្លាយមកពីអ្នកដែលរៀបចំហ្នឹងគាត់ទទួលខុសត្រូវបាទបែកធ្លាយតើអាចថាដូចទៅខាងទៅថាយើងយកព័ត៌មានអញ្ចឹងថាអូយើងគាត់ទៅយកសេបានណាតាមពិតដល់ពេលជាចុងបងទៅអ្នកចាងវាងសាមចាងវាងព័ត៌មានអ្នកទូទៅអញ្ចឹងយើងគិតថាបើចឹងយើងឃើញអញ្ចឹងមានន័យថាបើថាអ្នកក្រុមចេះឃើញបានអ្នកលើទូទៅអាហ្នឹងតែធ្វើមានបញ្ហាអញ្ចឹងយើងដោះស្រាយបញ្ហាអត់ការទូទៅហ្នឹងអញ្ចឹងអ្នកដែលរៀបចំវិញ្ញាសាត្រូវតែអ្នកទូទៅទី2សឹកដឹងរកពីណាធ្វើអីបាទអញ្ចឹងបើសិនជានិយាយតែឃើញយើងដឹងហ្មងថាចេញពីណាមកបាទមានការងារស្រួលការស្រាវជ្រាវទី3យើងរៀបចំថាក្រុមហ្នឹងហៅថាឲ្យអ្នកដែលថាត្រូវទៅផ្សាយទៅអីហ្នឹងថាមានការទូពិនិត្យមានការទូពិនិត្យច្បាស់លាស់បាទធ្វើទុកចិត្តគ្នាបាទរៀបចំគឺថាកាត់បន្ថយឱកាសហ្មងកាត់បែកទីបាទហើយបន្តមកទៀតយើងមានថាបတ်អីជាដើមហើយការបញ្ជូនទៅខេត្តក្រុងអីក៏នេះដែរអញ្ចឹងតាំងពីដើមហ្មងបាទហើយឱកាសក្នុងការបែកធ្លាយទៀតយើងត្រូវមើលទៀតបាទទីនេះហើយប្រសិនជាមានការបែកធ្លាយតើត្រូវមកបាទទី1មានន័យថាប្រសិនជាបែកធ្លាយគឺត្រូវមានការស៊ើបអង្កេតហើយអនុវត្តយ៉ាងត្រឹមត្រូវបំផុតបាទនឹងវាឈានទៅដល់បាទទូទាត់ខាងនេះក៏មិនត្រឹមដែរអញ្ចឹងប្រសិនជាមានគឺយើងស្រាវជ្រាវមានការចូលរួមពីអង្គភាពឆាំរបស់ខ្លួនអញ្ចឹងអង្គភាពឆាំរបស់ខ្លួនមិនដូចនេះគាត់ចូលរួមគ្រប់ឯកឧត្តមការតាំងពីរៀបចំវិញ្ញាសាបាទអញ្ចឹងគឺក្រសួងអនុម័តអនុវត្តច្បាប់យ៉ាងតឹងរ៉ឹងហ្មងគឺថាយើងហ៊ានរកស្រាវជ្រាវរកហើយនេះចេញពីណាមកហើយតម្រុងទៀតក៏យើងទៅប្រុងប្រយ័ត្នទៀតបាទអញ្ចឹងយើងដឹងហើយថាបើសិនជានេះគឺទៅហើយនៅពេលបើសិនជាឃើញហើយពេលនោះឧទាហរណ៍ថាសិស្សច្រឡំអញ្ចឹងគឺយើងឃើញថាណាហ៊ានច្រឡំខ្លះហ្មងបាទ
ចឹងខ្ញុំមានកសោវិច័យនេះតែហ៊ានច្រឡំគេហើយបើខ្ញុំប្រាប់ជីវទូទៅมันមានការបាយទេប៉ុន្តែវាជារបិចរស៊ីរបស់ឈ្មោះមួយចំនួនអញ្ចឹងសម្រាប់អាដាមតើមានវិធានការបែបណាដែរទេមានន័យថាឈ្មោះហ្នឹងក៏ត្រូវចាប់ដែរឆ្នាំទៅគឺអង្គភាពឆ្នាំមួយទៅចាប់ហ្មងបាទនៅតាកែវបាទចាប់ហើយដាក់បាទដាក់ទូទាត់ទៀតរឹបអស់ម៉ាស៊ីនហូបពីទៀតអញ្ចឹងគឺជានៅក្នុងនោះដោយខ្ញុំធ្វើឡើងអញ្ចឹងវាជាចូលក្នុងច្បាប់ហ្មងក្រមពតនទីការបោកឆោបបោកឬក៏អីគឺមានឆ្នាំទៅមានករណីមួយកើតឡើងនៅខាតកែគឺគាត់ថាអូបាយអាមេសាអញ្ចឹងអង្គភាពឆាប់ទៅលុយមិនចូលរួមតែសម្រាប់កិច្ចការនេះទេតាំងពីតាំងពីកសួរឧទាហរណ៍ថាខ្ញុំទៅបាយគ្នាខ្ញុំទៅអត់ទៅទេបាទអញ្ចឹងក៏មានការទៅអត់ទៅអញ្ចឹងអញ្ចឹងបើសិនជាមានគេធ្វើវាហ្នឹងបាទឯសួងអង្គជាប្រយោជន៍នឹងចូលទៅចាប់មករពោះតាមម៉ាស៊ីន Photocopy ទៀតបាទនឹងថ្លៃបងបាទអញ្ចឹងគឺខ្ញុំជឿថានឹងមានវិធានការជាក់ស្ដែងមកហើយវិធានការមានរួចហើយឆ្នាំទៅបាទអញ្ចឹងឆ្នាំនេះអត់ទាន់ឃើញថាមានបែបទេហើយក្រសួងក៏ដឹងដែរបើស្កាន់ឯកសារក៏ខុសច្រឡំហ្នឹងគឺគេចាប់ហើយហើយគេឧស្សាហ៍ជឿថាគាត់យកមកពីណាមកអញ្ចឹងពេញតែរហូតទៅដល់អ្នកដែលឲ្យបែបទេយោថាគឺអត់ពិតទេមិនបាយធ្លាយទេគឺជាការខ្លៃម្លំកងចាប់បានដែរបាទគាត់ហ្នឹងក៏ខ្លៃម្លំគេដែរតែបើប្រាស់គេបាទសឹកតែចូលក្នុងច្បាប់ផងបាទហ្នឹងតាមច្បាប់បាទអញ្ចឹងទាំងយកថាយកល្អកុំធ្វើមកអត់ចំណេញបានទេតាមពិតថាអញ្ចឹងអាជីវកម្មមិនចំណេញបានទេអស់ទាំងដើមអស់ទាំងការបាទព្រោះអីធ្វើមែនហើយអង្គភាពខាងពួកមួយគឺធ្លាប់បានចាញ់អាធ្វើហើយបាទចឹងក៏អត់ចំណេញហ្មងការងារនឹងបានសូមគុណបាទចឹងសូមអរគុណហើយសូមជួបបាទអរគុណសូមឲ្យបាទមានសុខភាពល្អហើយនឹងការងារក៏បានទទួលជោគជ័យហើយថ្ងៃប្រឡងក៏ជួយសុខសាយព្រោះការងារនេះជាការងាររួមព្រោះហើយការងាររួមបើយើងសុខសាយទៅបាទជាជឿនដឹងទៅសិស្សដឹងទៅមហើយដឹងទៅក៏ចូលរួមចំណែកក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សថ្ងៃក្រោយដែរព្រោះអីបើសិនជាទទួលជំនាញថាមូលហេតុអីដែលយើងបារម្ភគឺថានៅពេលដែលសិស្សធ្លាប់តែច្រឡំសម្រាប់ទាំងចំណែកដឹងនោះគឺទីបន្តែណាទីបន្តែបើទីទៅចិត្តខានទីជាទីឆ្ងាយអញ្ចឹងបើយើងខំពង្រឹងផងគ្នាថ្ងៃក្រោយនឹងបានល្អមកពីសុខគុណ